សូមរមណ្ឌកាយវិចារនឹងចិត្តសូមក្រាត់ស្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយពេលព្រឹក7កន្លះ8កន្លះជាការចូលរួមបកស្រាយអំពីខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជា23តុលា1991ឯកសារកិច្ចព្រមព្រៀង23តុលា1991នេះហើយជាឯកសារនៃការប្រកាសនៅសាលក្រមព្រោះគ្មានភាគីដែលជាប់ពាក់ព័ន្ធជាមួយនឹងជម្លោះសង្គ្រាមថ្នាក់តំបន់ថ្នាក់អន្តរជាតិពួកគេមកសារភាពថាពួកគេគឺបានចូលរួមបង្កើតឲ្យមានអุกតកម្មបង្កើតឲ្យមានជម្លោះភូមិសាស្ត្រនយោបាយនិងសង្គ្រាមឈ្លានពានខ្មែរទេពួកគេនឹងមិនមកសារភាពបែបនោះទេប៉ុន្តែឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991គឺពួកគេបានចុះហត្ថលេខាហើយគំ plext បងប្អូនឆ្វេងយល់អំពីដំណើរការនៃការរៀបចំឲ្យបានជាច្បាប់អន្តរជាតិដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺការស្រាវជ្រាវដោយមានលក្ខណៈទីជម្រៅគ្រប់ជ្រុងជ្រោយក្នុងពេលដែលមានការបង្កើតកិច្ចព្រមព្រៀងនឹងដឹងថានរណាឈ្លានពានខ្មែរនរណាជាប់ពាក់ព័ន្ធនឹងជំនួយយោធាសម្ភារៈយោធាទីប្រឹក្សានយោបាយរដ្ឋបាលស៊ីវិលទាំងអស់តែពួកយើងក៏ដឹងដែរពីព្រោះអានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលពួកគេបានចុះហត្ថលេខាទី1គឺពួកគេបានចុះហត្ថលេខាព្រមទទួលស្គាល់និងគោរពគ្រប់សពបែបយ៉ាងទាំងអស់ថាមិនរំលោភអធិបតេយ្យភាពមិនរំលោភបូរណភាពមិនរំលោភអព្យាក្រឹតភាពរបស់ខ្មែរហើយសន្យាថានឹងមិនធ្វើឲ្យមានការវិលត្រឡប់មកវិញទី2គឺពួកគេបានចុះហត្ថលេខាពិតជាបានព្រមទទួលស្គាល់ថាឲ្យមានការអនុវត្តដំណាក់កាលអន្តរកាលរដ្ឋបាលស៊ីវិលដែលភាគីខ្មែរមាននិងបរទេសដែលបានផ្ដល់ជំនួយមកដល់ភាគីខ្មែរគឺត្រូវតែរំសាយចោលដោយអង្គការសហប្រជាជាតិពួកគេពិតជាបានព្រមទទួលស្គាល់ឲ្យមានការអនុវត្តឲ្យចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហេតុផលទី3ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺមានការស្ដារនិងការកសាងកម្ពុជាឡើងវិញយើងនឹងអាចក្លាយទៅជាអាណាចក្រឡើងវិញត្រង់ថាយ៉ាងម៉េចគឺការពារទឹកដីការពារនយោបាយការពារអភិក្រិតភាពមានក្បួនការពារហើយអាចបដិងដល់ទាមទារតវ៉ាក្បួននៃការរៀបចំខ្មែរពីគុំនេះដោយការសហគ្រាសភូមិទៅជាការដឹកនាំតាមបែបប្រជាធិបតេយ្យបញ្ចប់សង្គ្រាមដោយប្រើកិច្ចព្រមព្រៀងដោយប្រើច្បាប់ដោយប្រើសន្តិវិធីគឺនៅក្នុងដំណាក់កាលអន្តរកាលចំណែកឯការស្ដារនិងការកសាងកម្ពុជាឡើងវិញស្ដារសេដ្ឋកិច្ចនិងកសាងសេដ្ឋកិច្ចខ្មែរជាសេដ្ឋកិច្ចតាមបែបទីផ្សារសេរីគឺសេដ្ឋកិច្ចគោរពសិទ្ធិមនុស្សស្ដារនិងកសាងនយោបាយឲ្យជានយោបាយមានឯករាជ្យមានសន្តិសុខមានសន្តិភាពហើយនឹងមានលទ្ធិប្រជាធិបតេយ្យមិនមែនជានយោបាយតាមបែបគំនិតផ្ដាច់ការសក្តិភូមិដែលអាចឲ្យបរទេសឈ្លានពានមានឱកាសមកឈ្លានពានខ្មែរទេស្ដារនិងកសាងវប្បធម៌សង្គមធម៌ជាសសរស្តម្ភរបស់ជាតិមួយជាតិខ្មែរបាត់បង់អត្តសញ្ញាណបាត់បង់វប្បធម៌សង្គមធម៌ជាតិសាសន៍មួយគឺប្រកាសជាទុនខ្សោយគង់តែនឹងរលាយពីព្រោះ
វប្បធម៌សង្គមធម៌ជាសសរស្តម្ភមួយនៃសសរស្តម្ភរបស់ជាតិទាំង3ដូច្នេះបានជាពួកយើងបន្តនៅក្នុងការឈ្វេងយល់អំពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991ហើយរឿងដែលពួកយើងធ្វើគឺឈ្វេងយល់គឺចែករំលែកគឺគោះទ្វារស្ថាប័នថាបានឬក៏ភាគីហត្ថលេខាដែលជាស្ថានទូតតាំងទីនៅកម្ពុជានិងតាំងទីនៅប្រទេសផ្សេងក៏បងប្អូនអាចទៅរកពួកគេបានដែរបងធីតាលពូចកសេងនៅក្នុងឧបសម្ព័ន្ធទី1នាយមពីកុងសង់ស៊ីសរបស់ភាគីខ្មែរទាំង4បងប្អូននេះគឺជាប្រវត្តិសាស្ត្រខ្មែរតែបើកាលណាពូជខ្មែរអត់យល់ពាក្យថាឯកភាពជាតិបង្កើតដោយរបៀបណាទេពួកយើងដាច់ខាតមិនស្គាល់មិនជួបមិនប៉ះមិនបានប្រើឯកភាពជាតិឡើយណាមីងសៀងហ៊ុនបងអូនសុភាពឥឡូវសាកភ្លក់រសជាតិឯកភាពជាតិខ្មែរឲ្យបងប្អូនយល់មុននឹងភ្លក់ទាំងអត់ដឹងថាតើឯកភាពជាតិរបស់ខ្មែរមានន័យដូចម្ដេចបងប្អូនមកអាននៅក្នុងទំព័រ190ណាបងអូនសុភាពប្អូនហូសែននៅក្នុងឧបសម្ព័ន្ធទី1ទំព័រ109ដែលសរសេរអំពីភារកិច្ចរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិបងប្អូនណាដែលអត់ស្គាល់អូនតាណាគឺឈ្មោះពេញរបស់វាគឺអាញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាហើយនៅក្នុងនេះគឺនីតិក្រមរួមពួកយើងបន្តនិយាយនីតិក្រមរួមបន្តទៀតអ្នកមីងយូអូនអ្នកមីងយូអេងប្អូនដាលីឆោមឥឡូវសាកភ្លក់រសជាតិឯកភាពជាតិដោយសិក្សាឆ្វេងយល់ជាមួយគ្នាខ្ញុំជូន5កន្លឹះចាញ់អំពីពាក្យថាកុងសង់ស៊ីសខ្ញុំយកតាពាក្យកងសង្ស៊ីយកមកញែកឲ្យបងចម្រើនប្រពាំងប្រលិតភ្លក់រសជាតិឯកភាពជាតិខ្មែរឲ្យបានសាណាមុននឹងភ្លក់ឲ្យស្គាល់ថាយើងភ្លក់សម្លកកូរឬក៏ប្រហើរស្លឹកបាសឬក៏ប្រហើររុក្ខជាតិផ្សេងផ្សេងដែលអ្នកមានចំណង់ចំណូលចិត្តក្នុងហូបបើណាស្គាល់មុខម្ហូបនឹងមុខម្ហូបអីណាបងណៃលៀង1ពេលដែលចង់ឲ្យខ្មែរមានឯកភាពពាក្យកុងសង់ស៊ីសនេះបានប្រាប់យើងថាសរសេរកុងសង់ស៊ីសសិនបើមិនទាន់យល់មិនដែរស្អាតសោះកអកនងោកុងសងោសងមិនដាក់មួយសងសបុកជើងដាក់ស្រអីនឹងសស៊ីសសរសេរសិនប៉ុន្តែរៀនយល់ជាមួយគ្នាភ្លក់រសជាតិវាមើលអាពាក្យកុងសង់ស៊ីសនឹងឲ្យតែធ្វើឲ្យខ្មែរកើតឯកភាពជាតិវាបង្កើតយ៉ាងម៉េចបងប្អូនពាក្យថាកងសង់ស៊ីនេះធ្វើឲ្យខ្មែរកើតឯកភាពព្រោះគេសរសេរថាលកឹកណា SNC ប្រើតួនាទី SNC ទើបខ្មែរកើតឯកភាពជាតិបងជូសេលីបងគុណប្រជាជនគុណហៃកងសង់ស៊ីគឺជាក្បួនបង្កើតឯកភាពជាតិឥឡូវភ្លក់រសជាតិឯកភាពជាតិជាមួយគ្នាក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីទំព័រ190
ដែលគេសរសេរពាក្យកងសង្ស៊ីសគេសរសេរថាបើចង់ឲ្យខ្មែរត្រូវរូវគ្នាបើចង់ឲ្យខ្មែរមានកងសង្ស៊ីសជាមួយគ្នាខ្មែរត្រូវតែប្រើភាពជាក្រុមប្រឹក្សាជាតិជាន់ខ្ពស់សរសេរកងសង្ស៊ីសត្រេទី1ចំណុចទី1ប្រើតួនាទី SNC អត់ប្រើតួនាទី SNC ខ្មែរបែកគ្នាភ្លាមអត់ប្រើកតបកិច្ចករណីយកិច្ចតួនាទីរបស់ SNC ខ្មែរខ្ទេចភ្លាមបើមិនយួនលេបយកទេគឺសៀមបើមិនសៀមយួនហែកគ្នាយកទេចិនយួនបើមិនចិនយួនសូវៀតរុស្ស៊ីហែកជាមួយចិនទេចិនអាមេរិកបារាំងសៀមយួនសូវៀតបបួលគ្នាមកហែកខ្មែរស្ដាប់ម្ដងទៀតបើខ្មែរចង់មានឯកភាពជាតិខ្មែរត្រូវតែប្រើតួនាទីក្នុងនាមជា SNC បងឧត្តមមរតកបងឧត្តមមរកតបើកាលណាជួបភាសាមើលរូបភាពនេះមិនទាន់ធ្លុះទេខំប្រឹងសិនមុននឹងនិយាយថាខ្មែរមានឯកភាពជាតិហើយខ្មែរបែកបាក់ឯកភាពជាតិហើយពាក្យថាបែកបាក់ឯកភាពជាតិឥឡូវយើងនិយាយថាបែកកែវហើយដោះស្គាល់កែវអាធុងបែកសោះឆ្នាំងបែកសោះចានបែកសោះដល់និយាយប្រាប់គេថាកែវបែកកែវបែកកែវយ៉ាងម៉េចមើលអ្នកអត់ស្គាល់កែវផងដល់និយាយប្រាប់គេថាខ្មែរបែកបាក់ឯកភាពជាតិហើយព្រោះលោកហ៊ុនសែនលោកសំរងទីឈ្លោះគ្នាថាម៉េចលោកសំរងទីលោកហ៊ុនសែនជាតិគណៈបកសង្គ្រោះជាតិនិងគណៈបកប្រយោជន៍ឈ្លោះគ្នាហើយជាតិបែកគ្នាហើយថាម៉េចប្រទេសខ្មែរហ្នឹងស្មើនឹងបកសង្គ្រោះជាតិនិងបកប្រជាជនមើលរូបមន្តឡើងវិញទៅបងប្អូននៅក្នុងកិច្ចព្រមព្រៀងប៉ារីខ្មែរឯកភាពគឺប្រើរូបមន្ត SNC មិនមែនខ្មែរឯកភាពព្រោះលោកហ៊ុនសែននិងព្រះអង្គសែននោះចរចាគ្នាបង្កើតរដ្ឋាភិបាលក្បាល2ទេមិនទេអាហ្នឹងមិនឯកភាពទេវាឯកភាពរវាងភាគី2ប៉ុន្តែមិនមែនឯកភាពជាតិទេឲ្យច្បាស់បងខ្មែរក្រោមឯកភាពជាតិគឺធ្វើតាមកិច្ចព្រមព្រៀងប៉ារីគឺធ្វើតាមរូបមន្តនៃការបង្កើត SNC គោរពតាមទួលនីតិ SNC ហើយបងប្អូនចង់ទៅមើលថា SNC ហ្នឹងមានន័យថាយ៉ាងម៉េចទៅមើលទំព័រ183សុភាបង្ហាញជូនបងប្អូនហើយអានមេត្រានីមួយៗអានជាគោលគោលទេដូចតែសង្ខេបជូនបងប្អូនទៅចោះរសគិតថាមានបងប្អូនខ្លះមិនអែស្ដាប់សោះរឿងហ្នឹងឲ្យស្គាល់រសជាតិឯកភាពជាតិបង្កើតយ៉ាងម៉េចនៅក្នុងទំព័រ183ចាផ្នែកទី3ក្រមប្រឹក្សាជាតិជាន់ខ្ពស់យើងហៅកាត់ថា SNT ខ្ញុំសូមអានជូនបងប្អូនចំនួនភាសា4មាត្រាមាត្រាទី3ក្រមអុយចាទាំងអស់5មាត្រាមាត្រាទី3ក្រមប្រឹក្សាជាតិជាន់ខ្ពស់ចាប់ពីពេលនេះទៅហៅថា SNC ជាអង្គការស្របច្បាប់និងជាប្រភពនៃអំណាចតែមួយគត់ដែលតំណាងតម្កល់អធិបតេយ្យភាពឯករាជ្យនិងឯកភាពនៃកម្ពុជាក្នុងដំណាក់កាលអន្តរកាលមាត្រាទី4បណ្ដាសមាជិក SNC នឹងត្រូវសន្យាឲ្យមានការចាត់តាំងការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវរៀបចំឡើងនិងដឹកនាំដោយសហប្រជាជាតិធ្វើជាមូលដ្ឋាន
សម្រាប់រៀបចំរដ្ឋាភិបាលថ្មីនិងស្របច្បាប់មួយមាត្រាទី5នៅក្នុងទូទាំងដំណាក់កាលអន្តរកាល SNC ជាតំណាងកម្ពុជានៅក្រៅប្រទេសហើយត្រូវកាន់កាប់អាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិនៅអង្គការជំនាញទាំងឡាយរបស់អង្គការសហប្រជាជាតិនិងនៅក្នុងស្ថាប័នអន្តរជាតិនិងនៅក្នុងបណ្ដាសន្និសីទអន្តរជាតិផ្សេងផ្សេងទៀតមាត្រាទី6អាស្រ័យហេតុនេះ SNC ប្រគល់អំណាចទាំងអស់ដែលចាំបាច់ឲ្យអ៊ុនតាក់ដើម្បីធានាការអនុវត្តកិច្ចព្រមព្រៀងនេះដោយមានពីពណ៌នានៅក្នុងឧបសម្ព័ន្ធទី1ស្រាប់ដើម្បីធានាឲ្យមានបរិយាកាសនយោបាយអព្យាក្រឹតមួយសម្រួលដល់ការបោះឆ្នោតទូទៅដោយសេរីនិងត្រឹមត្រូវគេត្រូវដាក់បណ្ដាភ្នាក់ងារស្ថាប័ននិងការិយាល័យរដ្ឋបាលណាដែលមានសន្ទុះដែលអាចជាឥទ្ធិពលដោយផ្ទាល់ទៅលើលទ្ធផលនៃការបោះឆ្នោតឲ្យស្ថិតនៅក្រោមការពិនិត្យមើលឬត្រួតពិនិត្យដោយផ្ទាល់របស់អង្គការសហប្រជាជាតិក្នុងក្របខ័ណ្ឌនេះគេត្រូវចាប់អារម្មណ៍ពិសេសទៅលើកិច្ចការងារការបរទេសការពារប្រទេសហិរញ្ញវត្ថុសន្តិសុខសាធារណៈនិងឃោសនាការដើម្បីឆ្លុះបញ្ចាំងឲ្យឃើញសារៈសំខាន់នៃបញ្ហានេះអ៊ុនតាក់ចាំបាច់ត្រូវធ្វើការត្រួតពិនិត្យតាមដែលចាំបាច់ដើម្បីធានាអភិក្រិតភាពដ៏មើងម៉ាត់នៃបណ្ដាស្ថាប័នដែលទទួលខុសត្រូវលើវិស័យទាំងនេះអង្គការសហប្រជាជាតិដោយមានការពិគ្រោះជាមួយ SNT ត្រូវពិនិត្យកំណត់មើលថាតើភ្នាក់ងារណាស្ថាប័នណានិងការិយាល័យណាដំណើរការសកម្មភាពតទៅទៀតដើម្បីធានាជីវភាពប្រចាំថ្ងៃធម្មតានៅក្នុងប្រទេសមាត្រាទី7ទំនាក់ទំនងរវាង SNC និងអ៊ុនតាក់និងជាមួយរចនាសម្ព័ន្ធរដ្ឋបាលដែលមានស្រាប់មានចែងនៅក្នុងឧបសម្ព័ន្ធទី1ចាបងប្អូនជនរួមភាសា5មាត្រានេះអ្វីដែលខ្ញុំសូមធ្វើការសង្ខេបទី1គឺ SNC តំណាងឲ្យអធិបតេយ្យភាពខ្មែរនៅក្រៅប្រទេសអញ្ចឹងតួនាទីរបស់ SNC ឬក៏ប្រើភាសាមួយទៀតត្រង់ថាពេលដែលត្រូវធ្វើការងារជាមួយនឹងខ្មែរគឺអន្តរជាតិនានាត្រូវធ្វើការងារជាមួយនឹង SNC ហើយ SNC ត្រូវទៅទាំងអស់គ្នាដូចជាការប្រជុំនៅការប្រជុំអន្តរជាតិនានាគឺ SNC ត្រូវទៅទាំងអស់គ្នាពីព្រោះតំណាងឲ្យខ្មែរគឺតំណាងអធិបតេយ្យភាពក្រៅប្រទេសទី2ជាអង្គការស្របច្បាប់ដែលត្រូវធ្វើការងារឲ្យទទួលបានអាសនៈនៅអង្គការសហប្រជាជាតិអញ្ចឹងស្ថាប័នទាំងឡាយឬក៏ប្រទេសទាំងឡាយដែលធ្វើការជាមួយនឹងភាគីខ្មែរគឺមិនត្រូវបានទទួលស្គាល់ទេតែបើធ្វើការងារជាមួយនឹង SNC ទើបជាស្ថាប័នដែលតំណាងឲ្យខ្មែរទើបជាស្ថាប័នដែលជាតំណាងអធិបតេយ្យភាពខ្មែរយើងហៅថាស្របច្បាប់ទី3គឺ SNC អត់មានកងទ័ពអត់មាននៅរដ្ឋបាលស៊ីវិលរបស់ខ្លួនទេពីព្រោះភាគីខ្មែរទាំងអស់បានសន្យាព្រមប្រគល់នៅ
រដ្ឋបាលស៊ីវិលរបស់ខ្លួនទាំងអស់ទាំងស្ថាប័នទាំងភ្នាក់ងារទាំងបណ្ដាស្ថាប័នតូចតូចទាំងឡាយណាឲ្យតែពាក់ព័ន្ធជាមួយនឹងវិស័យការបរទេសសន្តិសុខសាធារណៈឃោសនាការសេដ្ឋកិច្ចរញ្ញវត្ថុក៏ដូចជាវិស័យតឡាការគឺត្រូវតែប្រគល់ឲ្យអន្តជាអ្នករៀបចំជាអ្នកគ្រប់គ្រងលេងមាននៅក្នុងភៀកគីខ្មែរទៀតហើយសូម្បីតែការរំសាយកងទ័ពក៏ត្រូវតែរំសាយយ៉ាងហោចណាស់ 70% នៃភៀកគីនេះមួយនេះមួយដូច្នេះចំណុចទី3ដែលខ្ញុំសូមសង្ខេប PSNC គឺ SNC អត់មានអំណាចទៅបញ្ជាអន្តៈទេព្រោះ SNC អត់មានរដ្ឋបាលស៊ីវិលរបស់ខ្លួនទេអត់មានកងទ័ពទេផ្ទុយទៅវិញការសន្យាសហការធ្វើការងារអ្វីដែលអន្តៈត្រូវការជាព័ត៌មាននានាគឺ SNC ត្រូវតែសហការដូចមាននៅក្នុងមាត្រាទី7បានបញ្ជាក់ថារចនាសម្ព័ន្ធនៃការធ្វើការងាររបស់ SNC ជាមួយអន្តៈគឺដូចមានចែងនៅក្នុងអត្តនៅក្នុងអបសម្ព័ន្ធទី1ឥឡូវខ្ញុំសូមសង្ខេបទាំង5កន្លឹះនឹងឲ្យជូនណាបងប្អូនហើយថាបន្តមកនឹងយកពេលវេលានឹងយកមកបញ្ជាក់រឿងកងសង្ស៊ីព្រោះពេលដែលនិយាយដល់កងសង្ស៊ីម្ដងកងសង្ស៊ីវាមានច្រើនកន្លែងកងសង្ស៊ីនៅក្នុងចំណោមក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមុននឹងអនុម័តឯកសារកិច្ចព្រមព្រៀងប៉ារីសក៏មានកងសង្ស៊ីដែរព្រោះភាគីចិនហើយនឹងសូវៀតហើយនឹងអាមេរិកាំងសម្ព័ន្ធមិត្តអាមេរិកាំងបារាំងអង់គ្លេសពេលនោះឆ្លោះគ្នាបងថា VU ហើយនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគេធ្វើការបោះឆ្នោតដើម្បីអនុម័តឯកសារនេះថ្ងៃ28ខែសីហាឆ្នាំ90ក៏ពេលនោះពួកគេឈ្លោះគ្នាដែរទម្រាំតែរកចំណុចរួមនៅក្នុងឯកសារនឹងឃើញគឺក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិត្រូវមានកងសង្ស៊ីអញ្ចឹងខ្ញុំបានបញ្ជូនកងសង្ស៊ីនឹងទេមុននឹងឯកសារនេះចុះហត្ថលេខារហត្ថលេខកិច្ចព្រមព្រៀងប៉ារីសដែលបងប្អូនបានមើលឃើញនៅទីនេះក៏ពួកគេត្រូវមានកងសង្ស៊ីដែរព្រោះយួនសៀមឡាវម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីប្រ៊ុយណេជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាល្លឺម៉ង់ប៉ូឡូញហូឡង់ម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីនេះគឺសម្ព័ន្ធនិមិត្តរបស់អាស៊ាននេះបូកជាមួយនឹងអាមេរិកកាំងបារាំងចក្រភពអង់គ្លេសចិនសហភាពសូវៀតប្រទេសមិនចូលបាក់សម្ព័ន្ធយូហ្គោស្លាវីស៊ីម៉ាវេនេះពួកគេមុននឹងចុះហត្ថលេខក្នុងការហត្ថលេខក្នុងឯកសារនេះពួកគេត្រូវមានកងសង្ស៊ីដែរចំណែកឯសមាជិកអង្គការសហប្រជាជាតិប្រភេទនោះ192ប្រទេសក៏មានកងសង្ស៊ីដែរអញ្ចឹងវាកងសង្ស៊ីប្រើកន្លែងខុសគ្នាបញ្យលខុសគ្នាអញ្ចឹងបញ្ជាក់ណាខ្ញុំកំពុងបញ្យលសាវភានឹងស្រូនកំពុងបញ្យលអំពីកងសង្ស៊ីនៅក្នុងចំណោម SNC ហើយតែពួកខ្ញុំឥឡូវនេះកំពុងចែកជូនបងប្អូនឲ្យភ្លក់រសជាតិអ្វីទៅថាឯកភាពជាតិខ្មែររយៈពេលតាំងពីបែកបាក់បន្ទាយលង្វែកឆ្នាំ1600មកដល់ឆ្នាំ1700ដល់ឆ្នាំ1800ដល់ឆ្នាំ1900រហូតដល់ឆ្នាំ1991ខ្វះតែ9ឆ្នាំទៀតឆ្នាំ2400ឆ្នាំខ្មែរអត់ដែលស្គាល់រសជាតិឯកភាពទេអត់ស្គាល់រសជាតិឯកភាពទេមួយមួយប្រើពាក្យឯកភាពប៉ុន្តែឯកភាពរបស់ពួកគេនោះគឺពលរដ្ឋខ្មែរអត់បានភ្លក់ទេបានភ្លក់ត្រឹមលោកប្រអង្គសៃអនុជាមួយលោកលន់ណុលបានភ្លក់លោកលន់ណុលជាមួយលោកប៉ុលពតបានភ្លក់ប្រិមាគីយួនប្រិមាគីចិនប្រិមាគីយួនសូវៀតប្រិមាគីយួនចិនសូវៀតប្រិមាគីយួនចិនសូវៀតសៀមប្រិមាគីយួនចិនសូវៀតសៀមអាមេរិកាំងបារាំងគឺប្រិមាគីភ្លក់រសជាតិប៉ុន្តែពលរដ្ឋខ្មែរបានភ្លក់រសជាតិនឹងទេមន្ត្រីស្នេហាជាតិមេដឹកនាំស្នេហាជាតិអត់បានភ្លក់រសជាតិឯកភាពជាតិទេ93
កើតរដ្ឋាភិបាលក្បាល2គឺព្រះអង្គតែអនុព្រះអង្គរានរឹតភៀកគីហ៊ុនសែនពេជ្រភៀកគីលោកហ៊ុនសែននិងភៀកគីលោកហ៊ុនសានភៀកគីម៉ូលីណាកាគណៈបកទាំងអស់ដែលបង្កើតរដ្ឋាភិបាលក្បាល2 93គេស្គាល់រសជាតិឯកភាពជាតិប៉ុន្តែមិនមែនពលរដ្ឋខ្មែរទេខ្មែរ93រដ្ឋាភិបាលក្បាល2អត់បានភ្លក់រសជាតិឯកភាពជាតិទេមន្ត្រីមេដឹកនាំសាធារណជាតិខ្មែរអត់បានភ្លក់រសជាតិនៅឯកភាពជាតិទេបើទោះបីជាក្នុងចំណោមក្រុមលោកហ៊ុនសែននៅពេលនោះគណៈបកប្រជាជនកម្ពុជាហ៊ុនសែនពេជ្រម៉ូលីណាកាគណៈបកក្បាល8លោកកាសឿនសាននិងគណៈបកមួយចំនួនទៀតបង្កើតរដ្ឋាភិបាលនោះគាត់មានអ្នកសាធារណជាតិនៅក្នុងនោះក៏ពួកគាត់ដឹងដែរដឹងថាគាត់អត់បានភ្លក់រសជាតិឯកភាពជាតិទេគាត់បានត្រឹមតែបើចូលរួមបង្កើតរដ្ឋាភិបាលក្បាលថ្មីក្បាល2ថ្មីឲ្យមានសិនតែពាក្យឯកភាពជាតិនេះអត់មានតាំងពីនឹងរហូតដល់អីលើឥឡូវមើលលោកហ៊ុនតែលោកសាំនឹងស៊ីមើលការសង្គ្រោះជាតិចូលមកស្រុកខ្មែរឆ្នាំ2012 2013បង្កើតរដ្ឋាភិបាលជាមួយលោកហ៊ុនសែនយើងមើលឃើញគណៈបកធំ2ឯកភាពជាតិប៉ះទេតែគណៈបក2ឯកភាពមិនមែនពលរដ្ឋខ្មែរឯកភាពទេបើពលរដ្ឋខ្មែរឯកភាពរឿងអីបាតកម្មរឿងអីបាតកម្ម2014រឿងអីបាញ់គ្នានៅផ្លូវវែងស្រេងបាញ់គ្នាសម្រាប់គ្នានៅលើស្ពានច្បារអំពៅរឿងអីបាត់ខ្លួនបើឯកភាពគ្នាហេតុអ្វីបោះឆ្នោតម្ដងម្ដងមួយថាសេរីត្រឹមត្រូវហើយគណៈបកដែលជាប់ឆ្នោតតែអ្នកអង្គថាសេរីត្រឹមត្រូវគណៈបកដែលចាញ់ឆ្នោតតែតែប្រកាសថាអត់សេរីត្រឹមត្រូវ93ក៏ចឹងដែរកាលដែលហ៊ុនសែនបាច់ឈ្នះគណៈបកប្រជាជនលោកហ៊ុនសែនអត់សុខចិត្តឯកភាពអីអាហ្នឹងប៉ុន្តែបើគេឯកភាពក៏មានឯកភាពជាដែរហើយតែឯកភាពបកឯកភាពលោរវាងលោកសំរងទីលោកហ៊ុនសែនមិនមែនឯកភាពជាទេលោកសំរងទីលោកហ៊ុនសែនមិនតំណាងប្រទេសកម្ពុជាទាំងមូលទេតំណាងមេបកទេគណៈបកសង្គ្រោះជាតិតំណាងប្រជាជនមួយចំនួនដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិឯគណៈបកលោកហ៊ុនសែនគណៈបកប្រជាជនក៏តំណាងប្រជាជនមួយចំណែកដែលគ្រប់គ្រងគាត់ចោះប្រជាជនដទៃទៀតដែលអត់គ្រប់គ្រងបកទាំងពីរហ្នឹងប្រជាជនដែលគ្រប់គ្រងហ៊ុនសែនពេជ្រប្រជាជនដែលគ្រប់គ្រង LDP ប្រជាជនដែលគ្រប់គ្រងគណៈបកមូលដ្ឋាននិងគណៈបកដទៃហើយនឹងប្រជាជនដែលមិនខ្វល់រឿងគណៈបកនយោបាយនោះអ្នកមិនអាចតំណាងឲ្យយើងបានទេវាតែឯកភាពវាមិនមែនឯកភាពតែគ្នាអ្នកឯងមិនមែនតែឯកភាពរឿងបកអ្នកឯងគឺឯកភាពជាតិតែចោស្រអៀតស្រអែមិនមែនឯកភាពអ្នកឯងទេអញ្ចឹងប្រើកុំឲ្យខុសឥឡូវខ្ញុំពន្យល់សាវានុសរពន្យល់គឺឯកភាពនេះអានេះបានទាំងពូជបានគ្រប់ចំនួនបានគ្រប់នឹងនៃការនយោបាយបាក់សង្គ្រោះជាតិ LDP ភ្លើងទៀនសង្គ្រោះជាតិប្រជាជនគណៈបាណាក៏ជាប់បានដែរឯកភាពបានទាំងអស់គ្រាគ្រប់បាក់អ្នកអត់បាក់ក៏ទទួលបានដែរអ្នកមានសាសនាព្រះពុទ្ធយេស៊ូអ៊ីស្លាមគណៈបាក់ប្រលឹងគណៈបាក់ជីគណៈបាក់ជីវចលក៏បានដែរឲ្យតែពូជខ្មែរខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលនឹងជនភៀសខ្លួនក៏បានដែរនេះឯកសារនេះឯកសារនេះដែលធ្វើឲ្យខ្មែរកើតឯកភាពនិងឯកភាពជាតិឯកភាពទឹកដីឯកភាពជាតិគឺឯកភាពទឹកដីឯកភាពជាតិគឺឯកភាពអធិបតេយ្យឯកភាពជាតិឯកភាពពលរដ្ឋសូមបញ្ជាក់មុននឹងខ្ញុំសង្ខេបអាប្រាប់នោះព្រោះសំខាន់ណាគាត់នឹកឃើញអ្នកមិញអីយើងនិយាយរាល់ថ្ងៃជួនកាលអារឿងចឹងខ្ញុំអត់សូវបាននិយាយជាមួយនឹងបងប្អូនចឹងនឹកឃើញហើយឲ្យចេញមកខ្សែមកឯកភាពទឹកដីបានយ៉ាងម៉េចពីមុនបង្កើត SNC ទឹកដីមកដុំមកក្រុម
នៅក្រមលោកហ៊ុនសែនជាទីមេហេងសម្រិនប៉ែនសវណ្ណដឹកនាំទឹកដីមកក្រមនៅក្រមលោកពលពតដឹកនាំទឹកដីមកបាប់មកមកកោះនៅក្រមព្រះអង្គតែនុគ្រប់គ្រងដឹកនាំទឹកដីមកកចប់ទៀតគឺនៅក្រៅការគ្រប់គ្រងដឹកនាំរបស់លោកតាសឿនសាន2989មុន79 75 79គឺទឹកដីមកក្រមគឺនៅក្រមព្រៃម៉ាគីហ៊ូយុនហ៊ូនឹមឃីវសំផនទឹកដីមកក្រមមកដុំនៅក្រមខ្មែរក្រហមពលពតអៀងសេរីនួនជាតមុកទឹកដីមកក្រមនៅក្រមរបស់យួនរំដោះឬក៏យួនទាវគីឬក៏យួនសេរីឬក៏យួនវៀតកុងវៀតមិញឬក៏យួនហាណូយយួនដែលដឹកនាំដោយលោកហ៊ុនតែនជាស៊ីហេងសំរិនប៉ែនសវណ្ណលោកកុយធក់និងក្រុមដតីទៀតទឹកដីមកក្រុមមកដុំនៅជាមួយព្រះអង្គសែនុព្រៃម៉ាគីដែរអញ្ចឹង75 79ក៏យើងអត់មានទឹកដីមូលគ្នាដែរទឹកដីបែកគ្នាទាំងអស់នៅសម័យ70 75សម័យលោកលន់ណុលទឹកដីមកដុំនៅក្រុមលោកលន់ណុលទឹកដីមកដុំទៀតបែងចែកជា10 20ភាគទៅឲ្យព្រៃម៉ាគីព្រៃម៉ាគីវាមានច្រើនចរន្តទាំងព្រៃម៉ាគីសៀមទាំងព្រៃម៉ាគីយួនទាំងព្រៃម៉ាគីចិនព្រៃម៉ាគីបារាំងព្រៃម៉ាគីអាមេរិកព្រៃម៉ាគីបរទេសនានាយួនសូវៀតម្ដង1955 1970 5ដល់10ឆ្នាំសម័យសង្គមរាស្ត្រនិយមទឹកដីមកដុំនៅជាមួយសង្គមរាស្ត្រនិយមទឹកដីមួយដុំនៅជាមួយនឹងពួកខ្មែរខៀវខ្មែរអ៊ីស្រាអែលខ្មែរដទៃទៀតដែលគ្រប់គ្រងដោយអាមេរិកខ្មែរដទៃទៀតគ្រប់គ្រងដោយវៀតកុងកងទ័ពវៀតកុងដូច្នេះទឹកដីខ្មែរអត់ដែលមានឯកភាពទេមុន91បាញ់យាយសំទោសមុនឆ្នាំ1955បាញ់យាយពីព្រោះយើងនៅក្រៅអាណានិគមបារាំងទឹកដីមកដុំនៅជាមួយសៀមទឹកដីមកដុំនៅជាមួយបារាំងគឺកូសាំងស៊ីនទឹកដីមួយដុំនៅស្រុកខ្មែរដោយព្រះមហាក្សត្រខ្មែរក៏ប៉ុន្តែទឹកដីទាំង3ក្រុមនេះគឺបារាំងជាអ្នកគ្រប់គ្រងវាអត់មានឯកភាពបូរណភាពទេព្រោះវាអត់នៅក្រោមការដឹកនាំរបស់ខ្មែរនៅក្រោមការដឹកនាំអាណានិគមបារាំង1863 1953មុន1863ខ្មែរមកដុំនៅជាមួយសៀមខ្មែរមកដុំនៅជាមួយយួនហើយនឹងនៅមួយចំនួនទៀតជាមួយចិនមុននៅក្នុងសម័យលង្វែកនៅចាំចាប់ដើមពីឆ្នាំ1490ជាងរហូតដល់ឆ្នាំ1590ជាង100ឆ្នាំនេះខ្មែរបានឯករាជ្យអានឹងគឺយើងមានឯកភាពជាតិយើងវាយជាមួយយួនវាយជាមួយសៀមគឺវាយមិនចេះអស់មិនចេះចប់មិនចេះហើយហើយយកទឹកដីខ្មែរមកវិញស្ទើរតែទាំងស្រុងដែលក្រោយបៃបាក់សម័យអង្គរខ្ញុំស្លេះត្រឹមអំពីការពន្យល់ឲ្យយល់អំពីទឹកដីយើងអត់ដែលមានឯកភាពទេតែមានកងសង្ស៊ីកិច្ចព្រមព្រៀងប៉ារីដោយមានកងសង្ស៊ីដែលសរសេរនៅក្នុងទំព័រ190គឺលុះតាតែមានអេសអេនស៊ីទើបទឹកដីខ្មែរឯកភាពនេះបូរណភាពទឹកដីឯកភាពនេះគឺឯកភាពខ្មែរកណ្ដាលសិនមិនទាន់និយាយអេសអេនស៊ីនេះមិនទាន់និយាយឯកភាពទឹកដីខ្មែរលើនិងខ្មែរក្រៅទេក៏ប៉ុន្តែរឿងទឹកដីឯកភាពខ្មែរលើខ្មែរក្រៅខ្មែរកណ្ដាលអានឹងដល់រអានកិច្ចព្រមព្រៀងប៉ារីទាំងមូលទើបរឯកភាពទឹកដីខ្មែរលើខ្មែរកណ្ដាលនិងខ្មែរក្រៅបានបងប្អូនជួយរួមភាសាអំបញ្ញមិញនិយាយអំពីឯកភាពទឹកដីឥឡូវខ្ញុំនិយាយអំពីឯកភាពអធិបតេយ្យម្ដងឯកភាពអធិបតេយ្យបានហើយម៉េច
គឺយើងមានរដ្ឋបាលតែមួយដឹកនាំប្រទេសមួយទាំងមូលតែមុន91ខ្ញុំនិយាយមិញក្រុមលោកហ៊ុនសែនជាស៊ីមេនមានរដ្ឋបាលមួយដឹកនាំប្រទេសក្រុមលោកប៉ុលពតមានរដ្ឋបាលមួយដឹកនាំប្រទេសក្រុមលោកសឹងសានមានរដ្ឋបាលមួយដឹកនាំប្រទេសឯក្រុមអង្គសែននោះហ៊ុនសែនពេជ្រមានរដ្ឋបាលមួយដឹកនាំប្រទេសខ្ញុំនិយាយពី789 7075 75 79ខ្ញុំមិនបាច់និយាយទេណោះព្រោះពួកគេមានទាហានរៀងរៀងខ្លួនបានអ្នកគេមានរដ្ឋបាលរៀងរៀងខ្លួនពួកគេមានជំនួយយោធាសេដ្ឋកិច្ចហិរញ្ញវត្ថុពីបរទេសរៀងខ្លួនគឺពួកគេមានរដ្ឋបាលរៀងខ្លួននេះបានន័យថាខ្មែរគ្មានអធិបតេយ្យទេទាំងអធិបតេយ្យក្នុងប្រទេសក៏យើងអត់ឯកភាពអធិបតេយ្យក្រៅប្រទេសក្រុមលោកហ៊ុនតាជាស៊ីមេនសម្រន់រយួនសូវៀតនៅ70 75 75 79ក្រុមលោកហ៊ុនតាជាស៊ីមេនសម្រន់គឺយោចិនយួនសូវៀតបងតែនោះយោចិនយោចិនយួនសូវៀតនៅអតីតកាលដែរយោអាមេរិកយោបារាំងអតីតកាលដែរប្រអងក៏មានការប្រែប្រួលយោបរទេសអត់ឯកភាពទេមកខាងយោយួនមកខាងយោចិនមកខាងយោយួនមកខាងយោសៀមមកខាងយោអាមេរិកមកខាងយោចិនយួនសូវៀតមកខាងយោយួនចិនសូវៀតមកខាងយោអាមេរិកមកខាងយោយួនសូវៀតមកខាងយោចិនច្បាំងគ្នាប្រឆាំងគ្នាខ្មែរអត់មានអធិបតេយ្យក្នុងប្រទេសក៏អត់មានក្រៅប្រទេសក៏អត់មានយើងឈ្លោះគ្នាឥឡូវដល់ឥឡូវក្រុមគណបកមួយចំនួនអួតអាមេរិករហូតអួតពួកប្រទេសជាតិតៃរហូតមួយថ្ងៃមួយថ្ងៃក៏ទៅអួតអត់ដឹងខ្លួនឯងទេថាខ្លួនអត់យល់ពីឯកភាពជាតិទេឯក្រុមមេដឹកនាំមួយចំនួនចោតនិយាយថាយួនទៅល្អត្រឹមត្រូវចិនទៅល្អត្រឹមត្រូវអាមេរិកបារាំងអត់ត្រឹមត្រូវទេពួកអត់ត្រឹមត្រូវឃើញរោពីឯកភាពជាតិអត់ឃើញទេគ្រាន់តែបញ្យល់ពីឯកភាពជាតិក៏បញ្យល់មិនចាញ់ដែរឯកភាពជាតិគឺឯកភាពអធិបតេយ្យបើពូជខ្មែរដូចគ្នាយើងគឺត្រូវតែការគ្រប់គ្រងដឹកដីមានរដ្ឋបាលតែមួយអត់មានមួយថ្ងៃមួយថ្ងៃឈ្លោះគ្នារដ្ឋបាលរាល់ថ្ងៃនឹងអាក្រក់អញ្ចឹងអាក្រក់អញ្ចោះគិតតែពីជេររដ្ឋបាលខ្មែរអ្នកដែលប្រឆាំងចំណែកឯអ្នកដែលគ្រប់គ្រងដឹកដីវិញគិតតែពីចោតពួកប្រឆាំងថាពួកក្បត់ជាតិវាមានឯកភាពទឹកដីមកពីណាវាមានឯកភាពអធិបតេយ្យមកពីណាដល់តែពេលអ្នកដឹកនាំប្រទេសថាយួនល្អចិនល្អបរទេសនេះបរទេសនោះល្អឯអ្នកប្រឆាំងវិញថាចិនយួនអាក្រក់ហើយថាបរទេសនោះល្អវិញឃើញទេយើងអត់មានអធិបតេយ្យឯងនេះទេព្រោះមានអធិបតេយ្យឯកភាពជាតិទើបកើតអធិបតេយ្យឯករាជ្យតែបើយើងនៅតែឈ្លោះគ្នាអញ្ចឹងវាអត់មានទេឯកភាពជាតិនោះឯកភាពពលរដ្ឋវិញឯកភាពពលរដ្ឋគឺលុះតែតែពលរដ្ឋរស់នៅស្គាល់មន្ត្រីថាជាមន្ត្រីសាធារណៈតែបើមន្ត្រីជាមន្ត្រីបកវាមិនគ្មានវាគ្មានទេឯកភាពជាតិនោះវាអត់មានព្រោះពលរដ្ឋជឿច្បាស់តែមន្ត្រីមានដឹកនាំយកបកយកមកធ្វើជាគោលខ្លួនជាអ្នកអនុវត្តច្បាប់តែបែរទៅជាធ្វើតាមលោកមេបកធ្វើតាមលោកមេបកមន្ត្រីសភាជាតិឬដោយបកគណៈរដ្ឋប្រៃឬដោយបកចៅក្រមកំពុងតែចង់ទៀមទាឬដោយបកទៀតការដែលមន្ត្រីមេដឹកនាំបែរទៅជាធ្វើការងារបម្រើបកពលរដ្ឋជឿទៅលើច្បាប់អារឿងនឹងវត្តឯកភាពគឺពលរដ្ឋនិងមន្ត្រីបែរគ្នាទៅហើយទោះបីជាមន្ត្រីមេដឹកនាំអះអាងថាមានពលរដ្ឋកន្លះប្រទេសឬក៏ជាងពាក់កណ្ដាល 60% ឆ្លាញ់គាត់ហើយចាំអ្នកឯងទុក 40% ចឹងណាពាក្យថាឯកភាពគឺ 100% ពាក្យថាឯកភាពគឺ 100% គឺពលរដ្ឋជារបស់អ្នក 100% ពលរដ្ឋជាម្ចាស់មន្ត្រី 100% អាហ្នឹងបង្កើតឯកភាពតែបើពលរដ្ឋជឿច្បាប់មន្ត្រីអត់ជឿច្បាប់ជឿបកគលជឿបកនយោបាយមានរឿងអីឯកភាពវាបាត់ឯកភាពហើយពាក្យថាឯកភាពគឺពលរដ្ឋមានឯកភាពចឹងឯកភាពមាន3ឯកភាពបូរណភាពឯកភាពថាបីហើយនឹងឯកភាពប្រជាពលរដ្ឋកុំឲ្យពលរដ្ឋដៃបាក់គណៈបកប្រឆាំងគណៈបកដឹកនាំប្រទេសក៏ដោយនៅពេលដែលអ្នកព្យាយាមអូសពលរដ្ឋខ្មែរឲ្យឈោះគ្នាហើយអ្នកវិភាគឯករាជ្យនិងអ្នកសារព័ត៌មានមួយចំនួនមួយថ្ងៃមួយថ្ងៃគិតតែញុះខ្មែរឲ្យឈោះគ្នាអ្នកឯងកំពុងបំបែកបំបាក់ខ្មែរ
អ្នកឯងអ្នកសារព័ត៌មានអ្នកឯងមានសម្ដីក្រអួនក្រអៅពីរោះពីសាបណ្ណាក៏ដោយតែអ្នកឯងមាននន្តការធ្វើឲ្យខ្មែរស្អប់គ្នាអ្នកគឺពួកអាបំបែកបំបាក់មិនមានអ្នកសារព័ត៌មាននេះកុំហៅហៅខុសហើយយើងជាពលរដ្ឋឈប់ហៅគាត់អ្នកសារព័ត៌មានហៅថាឆ្កែបំរើហៅថាយ៉ងមិនមែនអ្នកសារព័ត៌មានទេបើអ្នកឯងជាអ្នកសារព័ត៌មានអ្នកមិនអាចចុះព័ត៌មានដើម្បីបំបែកបំបាក់ទេទាញខ្មែរឲ្យស្អប់លោកហ៊ុនសែនជាលោកហ៊ុនសែនហើយគ្រប់គ្រងលោកសំទីឬក៏ទាញខ្មែរឲ្យជេរបចោលលោកសំទីហើយគ្រប់គ្រងលោកហ៊ុនសែននេះគឺជាសារព័ត៌មានបំបែកបំបាក់អ្នកឯងខំប្រឹងធ្វើអស់លក្ខភាពហើយអ្នកវិភាគសង្គមអ្នកដែលត្រូវគេហៅថាបណ្ឌិតអីទាំងអស់នោះគេហៅដល់អ្នកវិភាគសង្គមគេហៅជាវាគ្មិនគឺត្រូវប្រើគុណធម៌យើងនិយាយក្នុងនាមជាអ្នកវិភាគនិយាយក្នុងនាមជាបណ្ឌិតនិយាយក្នុងនាមជាវាគ្មិនអ្នកត្រូវតែបញ្ជាក់ខ្លួនឯងឲ្យច្បាស់ថាអ្នកគឺមិនអត់អត់មាននៅក្រោមនឹងនៃការណាទេខ្ញុំយល់ថាមានអ្នកវិភាគមួយចំនួនគាត់ថាគាត់និយាយការពិតការពិតដែលគួរនិយាយគឺជាការពិតទាំងឡាយណាដែលធ្វើឲ្យមនុស្សរស់រួមរស់ជាមួយគ្នាការពិតនិយាយនៅនិយាយអញ្ចឹងតែការពិតដែលនិយាយហើយធ្វើឲ្យមនុស្សបែកគ្នាមិនគាត់និយាយខ្ញុំឧទាហរណ៍ងាយងាយឪពុកខ្ញុំត្រូវវះកាត់ឆ្នាំ2012ឪខ្ញុំត្រូវវះកាត់គឺគាត់ពេទ្យបានស្កេនមើលហើយដង្ហើមគាត់ជិតឈប់ដកហើយគាត់ដកដាច់ដកដាច់ពេលថាមានឱកាសរស់បើវះមានឱកាសរស់អត់ដល់ 5% ទេតែបើទុក 100% ស្លាប់ហើយពីពោះគាត់ណែនលែងមានខ្យល់ដើរហើយផោមក៏លែងកើតបាត់ជើងតូចក៏លែងកើតបាត់ជើងធំក៏លែងកើតម៉ែខ្ញុំយំអង្វរឲ្យខ្ញុំអត់ព្រមទេគាត់ប្រាប់ថាឲ្យខ្ញុំដឹកគាត់ទៅស្រុកវិញឲ្យគាត់ទៅងាប់នៅស្រុកគាត់អត់ចង់ងាប់នៅមន្ទីរពេទ្យនៅភ្នំពេញទេគាត់ចង់ងាប់នៅស្រុកកំណើតគាត់គាត់ប្រាប់ពាក្យងាប់គាត់ថាអញ្ចឹងបងស្រីធំខ្ញុំបងស្រីទី2ខ្ញុំបងប្រុសទី4ខ្ញុំហើយប្អូនពៅខ្ញុំមួយមួយខំប្រឹងតអង្វរខ្ញុំជាអ្នកអង្វរចង់ក្រោយគេព្រោះខ្ញុំមកក្រោយគេខ្ញុំក៏សួរគាត់តាប៉ាតាប៉ាចង់មើលឃើញពួកខ្ញុំបន្តទៀតទេគាត់ងូក្បាលគាត់និយាយលេងរួចហើយពួកគាត់ព្រមរកមេដៃដើម្បីឲ្យពេទ្យវះកាត់ព្រោះពេទ្យវះកាត់គេត្រូវការប្រាប់មេដៃខ្ញុំឧទាហរណ៍វិញបន្តិចប៉ុណ្ណេះសូមឲ្យបងប្អូនយល់អំពីពាក្យនេះព្រោះពេលនិយាយហ្នឹងហោគាត់ខ្លះលើកទឹកចិត្តគាត់ខ្លះឲ្យគាត់រស់ព្រោះយើងមិនអាចឈឺជ្រុះគាត់បានទេបើវះកាត់ហើយទុកគាត់ឈឺទៀតនោះហើយខ្ញុំសួរទៀតប៉ាបែរខ្លាចឈឺមែនថាខ្លាចទេពួកខ្ញុំយល់ថាគាត់ខ្លាចវះកាត់គាត់គិតថាចុះពេលប្រាប់ហើយថាបើវះមានសង្ឃឹមតែ 5% វះស្រីងាប់បដោយទៅគាត់គិតអញ្ចឹងប៉ុន្តែខ្ញុំក៏សួរទៀតប៉ាចង់ឃើញខ្ញុំកសាងស្នាដៃឲ្យជាតិទេគាត់ងូក្បាលជាតិគាត់ថាគាត់ចង់ហើយប៉ាបានឃើញខ្ញុំកសាងអីជួនជាតិហើយនៅព្រោះឪខ្ញុំស្រឡាញ់ជាតិណាស់ឪពុកខ្ញុំស្រឡាញ់ជាតិណាស់គាត់ថាគាត់ចង់គាត់ងូក្បាលទៀតគាត់ចង់ឃើញបើចង់ឃើញប៉ាទៅឲ្យរស់ 5% ក៏ជាសក្តីសង្ឃឹមដែរហើយគាត់ក៏ព្រមឲ្យពេទ្យវះកាត់ពាក្យខ្លះដែលខ្ញុំនិយាយនៅពេលនោះគឺនិយាយព្រោះចង់ឲ្យឪរស់ហេហូខ្ញុំពិតជាមិនដឹងថាខ្លួនឯងនឹងជួយជាតិបានទេខ្ញុំផោទេប៉ុន្តែផោដើម្បីអីផោដើម្បីឲ្យឪរស់ឪខ្ញុំរស់បានមួយខែ6មួយឆ្នាំ6ខែបន្តវះកាត់ហើយពីព្រោះគាត់ចាស់ហើយហើយត្រូវវះកាត់ចាក់ឆ្នាំហើយចាក់ឆ្នាំហើយអាចឆ្លាប់តែម្ដងព្រោះពេលថា
ពួកគាត់ចាស់ពេកចាក់ថ្នាំហើយស្លាប់អញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ថាអ្នកវិភាគសង្គមពេលដែលត្រូវនិយាយគឺនិយាយពាក្យដែលធ្វើឲ្យខ្មែរឯកភាពអញ្ចឹងខ្ញុំត្រឡប់មកវិញបងប្អូនពាក្យអាម៉ាញ់មិញដែលខ្ញុំចង់បញ្ជាក់នោះគឺការធ្វើឲ្យមានពលរដ្ឋឯកភាពវាមិនមែនចេញតែពីរដ្ឋាភិបាលធ្វើឲ្យពលរដ្ឋឯកភាពមិនមែនចេញតែពីបកប្រឆាំងធ្វើឲ្យពលរដ្ឋឯកភាពពួកយើងជាបុគ្គលសាធារណៈជាអ្នកផ្សាយកិច្ចព្រមព្រៀងប៉ារីសក៏ពួកខ្ញុំជាបុគ្គលសាធារណៈដែរអ្នកវិភាគសង្គមអ្នកសារព័ត៌មានអ្នកត្រូវតែចូលរួមធ្វើឲ្យខ្មែរកើតឯកភាពនោះឥឡូវបញ្យល់ពីឯកភាពយល់ប៉ុណ្ណឹងចុះឯកភាពទឹកដីយល់ហើយឯកភាពតំបន់យល់ហើយឯកភាពពលរដ្ឋយល់ហើយមិនត្រូវឲ្យពលរដ្ឋបែកបាក់បែងចែកបាក់ពួកបែងចែកក្រុមហើយក៏ត្រូវតែធានាថាពលរដ្ឋជឿច្បាប់មន្ត្រីជឿច្បាប់ទាំងពលរដ្ឋទាំងមន្ត្រីទៅរួចច្បាប់ទាំងអស់គ្នាទើបកើតឯកភាពជាតិបើមិនអញ្ចឹងទេពលរដ្ឋបោះបង់ច្បាប់ចោលឈប់ប្រឹងផ្លាល់ឈប់រោអាញាធម៌មានសមត្ថកិច្ចឈប់ជឿទៅលើមន្ត្រីរាជការឡាប់ហើយខ្មែរអើយយើងរលាយហើយគ្មាននរណាមករំលាយយើងក្រៅអំពីពួកយើងរំលាយគ្នាដោយចាញ់អបាយកលគេរៀបចំទុកទេយើងរំលាយគ្នាតែគេជាអ្នករៀបចំសេណារីយ៉ូឲ្យយើងរំលាយគ្នាមិនមែនខ្មែរស្អប់ខ្មែរមែនខ្មែរសម្រាប់ខ្មែរដោយតែពួកគេថាទេតែពួកគេរៀបចំសេណារីយ៉ូហ្នឹងគេបង្កើតអ្នកសារព័ត៌មាននិយាយខ្មែរច្បាស់ចាស់ពួកគេនិយាយខ្មែរច្បាស់ណាស់ពួកគេហើយអ្នកសារព័ត៌មានល្បី3ខ្ញុំប្រាប់ជូនបងប្អូនឲ្យដឹងថាមាន3ខ្ញុំមិនប្រាប់ឈ្មោះអីទេប៉ុន្តែ3ហ្នឹងគឺមិនមែនជាអ្នកសារព័ត៌មានខ្មែរទេគឺបរទេសរៀបចំតាំងពីទសវត្ស70ម្លេះទសវត្ស70ម្លេះហើយគេកំពុងរស់រៀនមានជីវិតរហូតដល់ឥឡូវល្បីល្បាញពលរដ្ឋខ្មែរមួយចំនួនគិតតែពីមើលហើយជេរបញ្ចោពេញ Facebook អ្នកសារព័ត៌មានដែលធ្វើក្នុងស្ថាប័នហ្នឹងហើយសកលលោកអន្តរជាតិក៏គេមិនសូវអើពើនឹងអ្នកសារព័ត៌មានហ្នឹងដែរពីព្រោះគេនិយាយភាសាខ្មែរគេនិយាយភាសាខ្មែរច្បាស់ណាស់ហើយផ្អែមល្ហែមណាស់តែបង្កត់ទៅដោយភាពពុះពុលដើម្បីបំផ្លាញពូជខ្មែរឲ្យខ្មែរលងលើអ្នកណាធ្វើនយោបាយអ្នកហ្នឹងគឺទៅស្ដាប់ព័ត៌មានហ្នឹងទៅគឺធ្វើឲ្យយើងទាញគ្នាណាបងអារីជន់រួមភាសាតោះស្លេះរឿងហ្នឹងឥឡូវចូលដល់កងសង្ស៊ីឡើងវិញសភាបងនិយាយជូនបងប្អូន5កន្លឹះនេះសភាមិញបានបញ្ជាក់ហើយពាក្យថាកងសង្ស៊ីនៅក្នុងឯកសារឧបសម្ព័ន្ធទី1នេះជាក្រុមរួមគឺជាពាក្យដែលជាពាក្យគោលជាពាក្យគ្រឹះនៃការបង្កើតឯកភាពជាតិនៅកម្ពុជាដែលខ្ញុំបានបញ្យល់ឯកភាពជាតិខាងដើម1គឺត្រូវតែប្រើគោលការណ៍ SNC គឺគោលការណ៍ក្រមព្រឹក្សាជាតិជាន់ខ្ពស់ទើបបង្កើតឯកភាពជាតិបានដើរខុសគោលការណ៍នឹងមិនបានទេពាក្យកងសង្ស៊ីបានន័យថាគឺសំដៅទៅលើការដែលធានាថារាល់ការជជែកគ្នារវាងភាគីនយោបាយខ្មែរណាក៏ដោយយកគោលការណ៍គោសូឡូកសាររណលធនគិតការណៈគោលការណៈគឺយកគោលការណ៍SNC នៅក្នុងទំព័រ183មេត្រាទី3ទី4ទី5ទី6ទី7នេះយកមកប្រើបើមិនអញ្ចឹងទេគ្មានកងសង្ស៊ីទេបើអត់និយាយអត់ធ្វើតាមអ្វីដែលព្រមព្រៀងគ្មានទេកងសង្ស៊ីនេះមួយ2បើបងពាក្យកងសង្ស៊ីនេះពិសេសណាស់គេសរសេរថាបើកាលណាគ្មានកងសង្ស៊ីម្ដងទៀតពាក្យកងសង្ស៊ីនេះគ្រាន់តែដាក់ថាគ្មាននៅពីមុខបើកាលណាគ្មានកងសង្ស៊ីក៏ត្រូវតែរាយការណ៍នៅទស្សនៈយល់ខុសៗគ្នាដើម្បីរាយការណ៍
ឬក៏ជូនដំណឹងឲ្យទៅអន្តរដែរនេះហើយគឺគំនិតឯកភាពជាតិម្ដងទៀតស្រាប់តែជាប់ណាស់ព្រោះរឿងហ្នឹងពិបាកបញ្យលហើយក៏មិនសូវបានទៅឃើញបញ្យលដែរដល់កន្លែងហ្នឹងបញ្យលបានបញ្យលណាឯកភាពជាតិខ្មែរកើតពីព្រោះនៅពេលដែលខ្មែរជ្រោះគ្នាគេប្រាប់ហើយគ្មានកងសង្ស៊ីភាសាសាមញ្ញបកមកថាពេលខ្មែរជ្រោះគ្នាបើពេលដែលខ្មែរជ្រោះគ្នាគឺត្រូវរាយការណ៍អំពីអ្វីដែលជាទស្សនៈយល់ឃើញរបស់ភាគីលោកហ៊ុនសែនតើគេយល់ឃើញយ៉ាងម៉េចបានជាមិនព្រមជាមួយលោកពលពតអៀងសេរីខៀនសំផនលោកពលពតអៀងសេរីខៀនសំផនយល់យ៉ាងម៉េចបានជាឈ្លោះជាមួយលោកហ៊ុនសែនមិនព្រមទៅលើករណីមួយហ្នឹងដែលធ្វើឲ្យគ្មានកងសង្ស៊ីលោកហ៊ុនសែនព្រះអង្គសែនុហើយនឹងលោកសឿនសានត្រូវគ្នាហើយ3ហ្នឹងប៉ុន្តែលោកពលពតអៀងសេរីខៀនសំផនអត់ព្រមចូលអញ្ចឹងគេត្រូវទៅសរសេរអាហ្នឹងថាអា3ហ្នឹងមិនក៏ត្រូវគ្នាគេទៅសរសេរអា3ដែលត្រូវគ្នាប៉ុន្តែរឿងដែលលោកខៀវសំផនពលពតអៀងសេរីមិនព្រមនោះតើរឿងអីអញ្ចឹងគេត្រូវសរសេរចូលបញ្ចាំងទស្សនៈហ្នឹងវាមិនមែនអា3ដឹងតែឈ្នះអាច្រើនអាភាកច្រើនដឹងតែឈ្នះជាងអាភាកតិចទេបងប្អូនខ្លះយល់ច្រឡំពាក្យថាប្រជាធិបតេយ្យត្រង់ថាមតិភាកច្រើនគឺត្រូវពាក្យថាប្រជាធិបតេយ្យបោះមកថាមតិភាកច្រើនត្រូវអ្នកកំពុងតែបំភ្លៃពាក្យប្រជាធិបតេយ្យហើយប្រជាធិបតេយ្យមានន័យថាយកច្បាប់ដែលបានព្រមព្រៀងដោយភាគីគ្រប់ភាគីទាំងអស់យកទៅប្រើគឺហៅថាប្រជាធិបតេយ្យគឺធ្វើតាមច្បាប់ប្រជាធិបតេយ្យគឺតែងតែមានគោលការណ៍នីតិរដ្ឋប្រជាធិបតេយ្យគឺយកគោលការណ៍ដែលបានព្រមព្រៀងហើយគ្រប់ភាគីទាំងអស់យកទៅប្រើហៅថាប្រជាធិបតេយ្យមិនបកមកថាភាគច្រើនត្រូវទេឧទាហរណ៍ភាគច្រើនត្រូវគ្នាយើងមាន100នាក់90នាក់នោះគឺត្រូវបានគេគម្រាមបាញ់ក្បាលចោលអើគេបាញ់ក្បាលចោលអញ្ចឹងគាត់ត្រូវតែធ្វើតាមហើយនៅសល់ប្រហែលជា7នាក់ទៀតគឺគេទិញគេឲ្យលុយគេឲ្យបុណ្យស័កគេឲ្យជូនទីហើយនៅគ្នាយើងតែ2នាក់ទេក្នុងចំណោម97នាក់យើង2នាក់គឺប្រឆាំងគេមកកើតថាគេនោះម្នាក់ឯងគេម្នាក់ឯងប៉ុន្តែម្នាក់ឯងនោះគឺ97នាក់ជារបស់គេអស់លីងអាហ្នឹងអាហ្នឹងហៅសេរីអាហ្នឹងហៅប្រជាធិបតេយ្យកុំច្រឡំប្រជាធិបតេយ្យគឺនិយាយពីច្បាប់មិនប្រជាធិបតេយ្យបោកមកថាប្រទេសភាគច្រើនទេគេគ្រាន់តែធ្វើខរុំទេគេធ្វើអាមតិហ្នឹងដើម្បីឲ្យស្រួលក្នុងការរាប់ទេកណិតវិជាទេប៉ុន្តែប្រជាធិបតេយ្យគឺយកច្បាប់ជាគោលហើយច្បាប់នោះគឺច្បាប់ប្រជាធិបតេយ្យហ្នឹងណាមិនច្បាប់ផ្លូវការទេចាំស្លេះរឿងហ្នឹងកុំឲ្យបែកអញ្ចឹងមិញទី2ពេលដែលគ្មានកងសង្ស៊ីគឺក៏គេត្រូវមកយកច្បាប់ជាគោលដែរនេះទៅហៅថាឯកភាពជាតិទី1ត្រូវយកគោលការណ៍ SNC ដើម្បីរក្សាកងសង្ស៊ីទី2បើគ្មានកងសង្ស៊ីក៏ត្រូវតែធ្វើតាមច្បាប់ដែលបានព្រមព្រៀងនេះហៅថាឯកភាពជាតិសូមតែមើលនៅក្នុងចំណុចទី2ដែលពួកខ្ញុំបញ្យល់3ថ្ងៃហើយគឺបើគ្មានកងសង្ស៊ីគឺព្រះអង្គសីហនុដែលជាប្រធាន SNC ត្រូវតែរាយការណ៍នៅអ្វីដែលបានជជែកឡើងក្នុងទស្សនៈរួមមួយដើម្បីយកមកឲ្យអន្តរការមើលនេះគឺគ្រឹះទី2 3ខ្មែរកើតឯកភាពជាតិនេះហើយឲ្យជារស់របស់ឯកភាពជាតិខ្មែរណាបងប្អូន2023ក៏ប្រើបានដែរកុំច្រឡំថាំងបងប្អូនអានឹងកើអានឹងគេនិយាយពីអន្តរ91 93មកពីអ្នកយល់តាមគេថាអានឯកសារនឹងសិនទៅខ្ញុំមិនមែននិយាយតាមខ្ញុំថាណាខ្ញុំនិយាយព្រោះកិច្ចព្រមព្រៀងប៉ារីសសរសេរតាបងវណ្ណៈឈឿងបងចាននេះអៀងបងអានសុខសុខថល3ពាក្យកងសង្ស៊ីវាថ្លៃណា
គេថាកងសង្ស៊ីសគឺត្រូវតែស្របតាមគោលបំណងទិសដៅកិច្ចព្រមព្រៀងប៉ារីសហើយបើអាគ្មានកងសង្ស៊ីសក៏ត្រូវតែស្របតាមគោលបំណងទិសដៅកិច្ចព្រមព្រៀងប៉ារីសឃើញទេឃើញរឯកភាពជាតិឃើញទេមើលណាបីណាឯកភាពជាតិខ្មែរកើតឡើងនៅពេលដែលខ្មែរគោរពតាមគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទោះបីអ្នកឯងត្រូវគ្នាក៏ត្រូវព្រោះតែស្របតាមកិច្ចព្រមព្រៀងប៉ារីសហើយពេលដែលអ្នកឯងឈ្លោះគ្នាក៏អ្នកឯងប្រមូលមកដើម្បីយកមកដោះស្រាយឲ្យស្របតាមទិសដៅគោលដៅនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមើលណាមើលក្បួនឯកភាពជាតិខ្មែរនេះឯទីទៀតសូមឲ្យសុភាអានកនិងខហើយកនិងខហ្នឹងនៅទៅជាមួយគ្នាសុភាកុំភ្លេចជួយសង្ខេបជូនមកបងអីហ្នឹងអាកតុយហ្នឹងគឺគេសរសេរហ្មងថាអាកនោះមានកងសង្ស៊ីសក៏ត្រូវតែរួងតាមកិច្ចព្រមព្រៀងប៉ារីសអាខអាគ្មានកងសង្ស៊ីសអាឈ្លោះគ្នាហ្នឹងណាខ្មែរឈ្លោះគ្នាហ្នឹងក៏ត្រូវតែយោងតាមកិច្ចព្រមព្រៀងប៉ារីសទើបដោះស្រាយចេញ4បងប្អូនឯកភាពជាតិខ្មែរព្រោះប្រទេសនេះជាប្រទេសស្ថិតក្នុងចំនួនភូមិសាស្ត្រនយោបាយគេថាឯកភាពជាតិខ្មែរខ្មែរត្រូវគ្នាក៏ត្រូវទៅប៉ុន្តែត្រូវតែគោរពតាមច្បាប់ដែលបានចុះហត្ថលេខាដោយសកលលោកបញ្ជាក់ឡើងវិញនេះបញ្ជាក់ថារដ្ឋធម្មនុញ្ញអាចធ្វើឲ្យខ្មែរត្រូវគ្នាប៉ុន្តែมันមាននិរន្តរភាពទេលុះត្រាតែមានកិច្ចព្រមព្រៀងប៉ារីសជួយថែរក្សារដ្ឋធម្មនុញ្ញដូចជាអុកស៊ីហ្សែនខាងក្នុងដើម្បីការពារឯកភាពជាតិកិច្ចព្រមព្រៀងប៉ារីសដូចជាអុកស៊ីហ្សែនខាងក្រៅដើម្បីថែរក្សាឯកភាពជាតិចម្រៀងមួយបទដែលមានចំណងជើងថាសមុទ្រនៅតែប្រៃអេហេតុអ្វីទឹកដីខ្មែររួមទូចអាចោស្រុកបើកដៃអាចោព្រៃចូលមកតាមចិត្តអាចោព្រៃនោះតាមពុតវាអត់ចូលមកតាមចិត្តទេប៉ុន្តែអាចោព្រៃនោះវាឆ្លាតណាស់វាទិញក្បាលខ្មែរមួយចំនួនដែលជាបិសាចកៅអីបិសាចបាក់ពួកបិសាចគ្រួសារឲ្យធ្វើជាចលនាបង្កើតចលនាបង្កើតគណៈបកបង្កើតរដ្ឋាភិបាលស្រមោលហើយអាចោរួចជាតិនោះអាបរទេសនោះគឺវាជាអ្នកផ្គត់ផ្គង់លុយកាក់ទ្រព្យសម្បត្តិហើយនឹងកាងអំណាចឲ្យបើសិនបើចលនានឹងឈ្នះពួកវានឹងផ្ដល់ជំនួយផ្ដល់ទុនដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជាតិខ្មែរដើម្បីយកចិត្តពលរដ្ឋខ្មែរហើយពួកគេនឹងផ្ដល់ទាំងកងទ័ពរបស់ពួកគេចូលជួយឲ្យខ្មែរដើម្បីជួយធ្វើសង្គ្រាមដើម្បីការពារបីសាច់កៅអីបីសាច់បាក់ពួកបីសាច់គ្រួសាររបស់ខ្មែរទៀតអាចោលួចជាតិនេះវាមិនត្រឹមតែអាចោសុកជាអ្នកបើកដៃអាចោព្រៃចូលទេតែអាចោព្រៃនឹងវាបង្កើតចោស្រុកគឺបង្កើតចារកិច្ចកប់ក្នុងសាច់ខ្មែរបង្កើតចារកិច្ចកប់ក្នុងមន្ត្រីភូមិឃុំខ្មែរបង្កើតចារកិច្ចកប់ក្នុងសាច់ពលរដ្ឋខ្មែរពលរដ្ឋខ្មែរខ្លះដែលក្រីក្រលំបាកវេទនាដឹងថាពលរដ្ឋនឹងអាចទិញនឹងលុយបានពលរដ្ឋខ្លះត្រូវការកិត្តិយសមុខមាត់វាអាចទិញហើយអញ្ចឹងហើយបានជាគេតែងតែមានបាតដៃទី3ទី5ទី30ទី100គឺរោបាតដៃមិនទេអស់ហៅថារដ្ឋហៅថាបាតដៃអត់ស្រមោលឬក៏បាតដៃព្រះយូឡាយបងប្អូនអញ្ចឹងកលុះទី4ចាប់ជាប់ហើយគោលទី4គឺដើម្បីអាចរក្សាការពារឯកភាពជាតិបានគឺក្នុងឯកសារនេះគេថាបើមានកងសង្ស៊ីសគេដោយដាច់ខាតក៏ត្រូវតែមានការត្រួតពិនិត្យដោយអង្គការសហប្រជាជាតិដែរឃើញកន្លែងនោះទៅថ្លឹងគ្នាឃើញទៅអង្គការសហជាតិចូលមកតាមអីតាមកិច្ចព្រមព្រៀងប៉ារីសប៉ុន្តែអង្គការសហជាតិមុននឹងអាចចូលមកបានតាមអង្គតាមកិច្ចព្រមព្រៀងប៉ារីសអង្គការសហជាតិត្រូវបើកមហាសន្និបាតគឺស្របតាមច្បាប់អីសូភាបើអង្គការសហជាតិបង្កើតមហាសន្និបាតស្របតាមច្បាប់អីធម្មនុញ្ញអង្គការសហជាតិឃើញទេឃើញទេតួនាទីកន្លែងនោះថាឯកភាពជាតិខ្មែរថាវាត្រូវស្របតាមកិច្ចព្រមព្រៀងប៉ារីសវាស្របតាម SNC ដែលមាន4ភាគីហ្នឹងប៉ុន្តែគេបានបញ្ជាក់ថាដើម្បីអាចឲ្យខ្មែរមានឯកភាពគឺត្រូវការស្ថាប័នមួយគឺស្ថាប័នអព្យាក្រឹត
គឺអុកស៊ីហ្សែនខាងក្រៅគឺធម្មរុញសហប្រយោជន៍ទៀតក្នុងពាក្យកងសង្ស៊ីសនេះថ្លៃណាស់បងប្អូនកងសង្ស៊ីសគ្មានកងសង្ស៊ីសចាំមើលបងប្អូនអានកខគោខងងអានទាំងស្រុងទៀតណារត់តែមើលឃើញច្បាស់ហ្មងថាអាអញ្ចឹងតើបានជាខ្មែរមិនអាចត្រូវគ្នាសោះបើគ្មានការជួមចែងពីអង្គការសហប្រយោជន៍ជាតិទេខ្មែរមិនអាចបញ្ចប់សង្គ្រាមទេព្រោះវាជាសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមឈីនពៀនសង្គ្រាមលោកលើកទី3ដូច្នេះហើយបានជាអចលនទី4នេះគឺត្រូវតែមានការធានាពីអង្គការសហប្រជាជាតិហើយពាក្យហ្នឹងដែលពួកខ្ញុំមកសារបញ្យលក្នុងរយៈពេលកន្លះខែមួយខែនេះគឺបុព្វសិទ្ធិអភ័យឯកសិទ្ធិរបស់អង្គការសហប្រជាជាតិកន្លែងហ្នឹងណាចុងក្រោយនៅក្នុងពាក្យកងសង្ស៊ីដដែលហ្នឹងបងប្អូនពាក្យកងសង្ស៊ីនេះហើយដែលធ្វើឲ្យខ្មែរស្គាល់រសជាតិឯកភាពជាតិកងសង្ស៊ីនេះគឺបានបញ្ជាក់ថាភាគីខ្មែរទាំង4ត្រូវរំលាយរដ្ឋបាលស៊ីវិលចោលស្រាប់ម្ដងទៀតភាគីខ្មែរទាំង4ព្រមរំលាយរដ្ឋបាលរបស់ខ្លួននេះនឹងខ្លួនលោកហ៊ុនសែនព្រមរំលាយរដ្ឋបាលរំសាយកងទ័ពភាគីលោកប៉ុលពតរំលាយរដ្ឋបាលរបស់ខ្លួនរំសាយកងទ័ពលោកតាសឿនសានរណសេរីជាតិរបស់ពលរដ្ឋខ្មែរក៏រំលាយរដ្ឋបាលនឹងកងទ័ពព្រះអង្គតែនោះព្រះអង្គរានរត់ក៏រំលាយរដ្ឋបាលហើយនឹងរំសាយកងទ័ពពួកគេលែងមានសមត្ថភាពទទួលជំនួយពីយួនពីសៀមពីចិនពីអាមេរិកលែងមានសមត្ថភាពទទួលហើយចង់និយាយពួកគេលែងជាពីងដែលចាំដាក់ទៅកើតហើយព្រោះពីងនេះគឺកាប់ឬក៏ត្រូវបានបំបីចោលហើយគឺបំបីសមុខទាំងអស់នឹងចោលដើម្បីឲ្យអង្គការសហជាតិគឺជាអ្នកត្រួតត្រាបណ្ដោះអាសន្នដើម្បីបង្កើតរដ្ឋាភិបាលថ្មីមួយភាសាប្រៀបធៀបស្បោងដបជាន់ផ្លាស្ទិកទាំងឡាយគឺអ្នកឯចៃដាក់ប្រមូលទាំងអស់បង្កើតតែមានដូចជារូបភាពឃើញរត់ឃើញដបឃើញស្បោងឃើញអីគ្រប់សពបែបយ៉ាងតែពេលដែលចូលក្នុងម៉ាស៊ីនរលាយទៅជាគ្រាប់ទូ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 គឺកន្លងម៉ាត់ហើយម៉ាត់ដោយម្សៅអញ្ចឹងម៉ាត់ទៅទូទូទូរំលាយចូលអាចបង្កើតទៅអ្វីថ្មីមួយទៀតគេប្រើនៅធនធានចាស់គេប្រើនៅភូកក៏ទ្របចាស់តែយកកែឆ្នៃទៅជារបស់ថ្មីអង្គការសហជាតិគឺព្រមរំលាយអេសិនធីចោលអេសិនធីព្រមឲ្យអង្គការសហប្រជាជាតិរំលាយខ្លួនចោលសំទោសមិនរំលាយអេសិនធីទេអេសិនធីព្រមប្រគល់ភាគីខ្មែរទាំង4ឲ្យអង្គការសហប្រជាជាតិរំលាយភាគីខ្មែរទាំង4ដោយយោងតាមកិច្ចព្រមព្រៀងប៉ារីសយោងតាមអេសិនធីគោលការណ៍អេសិនធីគឺត្រូវរំលាយខ្លួនឯងចោលភាគីខ្មែរទាំងអស់ត្រូវរំលាយខ្លួនឯងចោលមិនមែនតែអាធំទេអារណបដូចមូលីនាការរណបផងតែនោះផងរណបលោកហ៊ុនតែនផងនឹងគឺក៏ត្រូវរំលាយចោលដែរឃើញឯកភាពហើយព្រោះរំលាយអាចាស់ទើបកើតឯកភាពបងប្អូនសវត្តរនាតកំរောបាននិយាយដល់ជ្រៅប៉ានេះសង្ឃឹមថាបងប្អូនចាប់ឲ្យជាប់ណាសភាយើងដល់ម៉ោងឬក៏នៅទេដល់5នាទីដែរអ្វីដែលខ្ញុំសូមធ្វើការអានបញ្ជាក់នៅក្នុងចំណុចនីតិក្រមរួមគឺចំណុចកនិងខដែលជាការឆ្លប់បញ្ចាំងអំពីរូបមន្តឯកភាពជាតិនៅទំព័រ190អបសម្ព័ន្ធទី1ភារកិច្ចរបស់អាញាធិបតីអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអន្តៈទំព័រកនីតិក្រមរួមនៅក្នុងចំណុចទី1បងប្អូនចាំអានខ្លួនឯងចំណុចទី2ឲ្យខ្ញុំអានចំណុចទី2កនិងខ2យន្តការខាងក្រោមនេះនឹងត្រូវប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទាំងអស់តាក់ទងទៅនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលអាចកើតមានឡើងរវាងតំណាងពិសេសរបស់លោកអគ្គលេខាធិការ
និងក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC អញ្ចឹងយន្តការខាងក្រោមនេះតាំងពីករហូតទៅដល់ងូក SNC ត្រូវជួនមតិណែនាំដល់អ៊ុនតាក់ដែលត្រូវគោរពតាមមតិណែនាំនេះដល់រាបណាមានកងសង្ស៊ីក្នុងចំណោមសមាជិក SNC ហើយដល់រាបណាមតិណែនាំនោះវាស្របទៅនឹងទិសដៅនៃកិច្ចព្រមព្រៀងនេះរូបមន្តឯកភាពជាតិនៅចំណុចកកងសង្ស៊ីត្រង់ថាម៉េចទី1គឺការមានកងសង្ស៊ីក្នុងចំណោមសមាជិក SNC ប៉ុន្តែមិនមែនត្រឹមតែមានកងសង្ស៊ីក្នុងចំណោមសមាជិក SNC ហើយត្រូវជួនមតិណែនាំនឹងទៅអ៊ុនតាក់ទេវាមានលក្ខខណ្ឌជាប់មួយទៀតដ៏សំខាន់គឺមានកងសង្ស៊ីក្នុងចំណោមសមាជិក SNC ហើយត្រូវធានាថាមតិដែលត្រូវជួនទៅដល់អ៊ុនតាក់នឹងគឺវាស្របទៅនឹងទិសដៅនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសើបមតិដែលត្រូវជួនណែនាំទៅដល់អ៊ុនតាក់នឹងគឺ SNC ត្រូវធ្វើហើយបងប្អូនអាចមើលបានគោលបំណងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺនេះនៅទំព័រ181តមកដល់ទំព័រ182ដូច្នេះ SNC មិនមែនចេះតែអាងថាមានកងសង្ស៊ីក្នុងចំណោម4ភាគីហើយជួនមតិណែនាំទៅអ៊ុនតាក់ទេគឺត្រូវស្របជាមួយនឹងទិសដៅគោលដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលក្ខខណ្ឌចំណុចខបើគ្មានសំទោបើសិនជាគ្មានកងសង្ស៊ីក្នុងចំណោមសមាជិក SNC នោះទេទោះបីមានការខិតខំប្រឹងប្រែងអស់លទ្ធភាពរបស់ប្រធានក៏ដោយសម្ដេចនរោត្តមសីហនុជាប្រធាន SNC នោះនឹងមានសិទ្ធិធ្វើសេចក្តីសម្រេចស្ដីពីការជូនមតិណែនាំដល់អ៊ុនតាក់ដោយយកចិត្តទុកដាក់គិតគូរទាំងស្រុងទៅដល់ទស្សនៈទាំងឡាយដែលបានសម្ដែងឡើងនៅក្នុង SNC អ៊ុនតាក់នឹងគោរពតាមមតិណែនាំនោះក្នុងករណីមតិណែនាំនោះសមស្របទៅនឹងទិសដៅនៃកិច្ចព្រមព្រៀងនេះបងប្អូនជំនួយភាសាចំណុចខអ្វីដែលខ្ញុំចង់សង្ខេបគឺត្រង់ថាបើគ្មានកងសង្ស៊ីក្នុងចំណោមសមាជិក SNC ទេហើយប្រធាន SNC បានសម្របសម្រួលចង់ឲ្យមានកងសង្ស៊ីហើយតែនៅតែមិនអាចមានកងសង្ស៊ីក្នុងចំណោមសមាជិក SNC វិធីសាស្ត្រដែលត្រូវជួនមតិគឺប្រធាន SNC ត្រូវតែជួនមតិណែនាំទៅដល់អ៊ុនតាក់ដែលត្រូវធ្វើបែបណាធានាថាមតិដែលខុសខុសគ្នានឹងការដែលគ្មានកងសង្ស៊ីភាគីណាខ្លះសម្ដែងមតិបែបណាបែបណាគឺប្រធាន SNC ត្រូវតែព្យាយាមនៅក្នុងការធានាថាមតិដែលបានផ្ដល់ដល់ខ្លួននឹងគឺมันបានបាត់បង់ព្រោះគ្មានកងសង្ស៊ីបើមានកងសង្ស៊ីមានអីពិបាកគឺរាយការណ៍ទៅដល់អ៊ុនតាក់តែម្ដងតែបើគ្មានកងសង្ស៊ីប្រធាន SNC ត្រូវធានាថាមតិដែលភាគីនីមួយនីមួយបានផ្ដល់ឲ្យគឺត្រូវតែរៀបការទៅដល់អ៊ុនតាក់ប៉ុន្តែក្នុងករណីនេះក៏ត្រូវតែមានភ្ជាប់លក្ខខណ្ឌទី3ដែរគឺត្រង់ថាគឺមតិណែនាំនោះត្រូវតែសមស្របជាមួយនឹងគោលដៅទិសដៅនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងបងប្អូនខ្ញុំសូមសង្ខេបចំណុចខឡើងវិញដែលមានយ៉ាងហោចណាស់3លក្ខខណ្ឌ
បើគ្មានកងចង់ស៊ីក្នុងចំណោមសមាជិក SNT ទី2គឺប្រធាន SNT ត្រូវតែធ្វើការសម្របសម្រួលហើយបើការសម្របសម្រួលនោះនៅតែគ្មានកងចង់ស៊ីអញ្ចឹងជំហានបន្តទៀតគឺប្រធាន SNT ត្រូវរាយការណ៍ការដែលគ្មានកងចង់ស៊ីហ្នឹងទៅដល់អ៊ុនតាក់ប៉ុន្តែធានាថាការរាយការណ៍នោះឬក៏បញ្ហាហ្នឹងគឺវាស្របជាមួយនឹងគោលដៅទិសដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងប្អូនចោះម៉ោងល្មមលើសមួយនាទីក៏ប៉ុន្តែព្រឹកមិញពួកខ្ញុំយឺតដោយសារតែអ៊ីនធឺណិតអត់មានអស់ប្រហែលជា3នាទីដែរអញ្ចឹងខ្ញុំសូមបញ្ជាក់ជាគោលគោលព្រឹកនេះពួកខ្ញុំបាននិយាយអំពីពាក្យអពន្យល់ពាក្យអ្វីទៅឯកភាពជាតិណាបងប្អូនលោកអ៊ំសុភិនគីមពាក្យថាឯកភាពជាតិគឺឯកភាពទឹកដីអត់មានរដ្ឋាភិបាល3 4គ្រប់គ្រងបែងចែកទឹកដីខ្មែរកើតទេឯកភាពទឹកដីគឺអត់មានកងទ័ពបរទេសមកនៅលើជាន់ដីខ្មែរកើតទេមូលដ្ឋានយោធាបរទេសឬក៏គំនាបសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធឬក៏មនុស្សគុំវិជាបរទេសកប់នៅលើសាច់ខ្មែរកើតទេបើអញ្ចឹងដីខ្មែរមានឯកមកវិញណាវាមានតែពហុវាមានតែទ្វេវាមានតែច្រើនជាង2ឯកភាពជាតិគឺសំដៅទៅលើរដ្ឋាភិបាលមានតែមួយហើយជារដ្ឋាភិបាលប្រជាពលរដ្ឋមិនមែនជារដ្ឋាភិបាលគណៈបកប្រជាគុំនេះមិនមែនជារដ្ឋាភិបាលរបស់បក1បក2បក3មកឈ្មោះគ្នាពេញប្រទេសហើយអួតថាខ្លួនឯងគឺជាអ្នកបង្កើតឯកភាពជាតិឯកភាពខ្មោចសេះយល់ពាក្យខ្មោចសេះទេនៅពូជខ្មែរពួកយើងមិនហូបសាច់សេះទេខ្មោចសេះបានន័យថាតាងាប់គេយកកប់វាអត់បានការអត់បានប្រយោជន៍គេយកកប់ហើយពាក្យថាឯកភាពគឺឯកភាពនយោបាយក្នុងប្រទេសឯកភាពនយោបាយក្រៅប្រទេសយកច្បាប់ជាគុលច្បាប់ទើបឯកភាពដើម្បីគ្រប់គ្រងដឹកនាំទឹកដីដើម្បីគ្រប់គ្រងមន្ត្រីរាជការគ្រប់លំដាប់គ្រប់វិស័យឯកភាពគឺពលរដ្ឋគោរពស្រឡាញ់មន្ត្រីមិនមែនខ្លាចមន្ត្រីទេមិនខឹងមន្ត្រីទេមិនជេរបញ្ចោលមន្ត្រីទេនិយាយអញ្ចឹងយើងមិនអាចនិយាយថាមន្ត្រីមិនអាចធ្វើផ្គាប់ចិត្តពលរដ្ឋទាំងអស់បានទេវាអត់ចាក់ទងផ្គាប់ចិត្តទេមន្ត្រីធ្វើតាមច្បាប់មន្ត្រីធ្វើតាមក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីឯពលរដ្ឋត្រូវតែគោរពច្បាប់ចេះច្បាប់ហើយជឿច្បាប់ត្រូវធ្វើតាមច្បាប់ត្រូវគោរពតាមច្បាប់ទៀមទាប្រឹងប្រល់តាមច្បាប់តែបើកាលណាពលរដ្ឋទៅជាទៅរកខ្សែគ្នាខ្នងប្រឹងប្រល់ទៅរកពុករលួយប្រឹងប្រល់ទៅរកបាក់ពួកដើម្បីប្រឹងប្រល់ឬក៏បោះក្តីក្រាំងចោលព្រោះពើមន្ត្រីស្អប់ធ្វើមន្ត្រីចំនួនរវាងពលរដ្ឋមន្ត្រីពីភូមិមួយទៅភូមិមួយពីឃុំមួយទៅឃុំមួយពីស្រុកទៅខេត្តពីខេត្តទៅប្រទេសខ្មែរបើខ្មែរឈ្លោះគ្នាមានឯកភាពមកវិញណាហើយបបែកចែកបាក់ពួកពលរដ្ឋបាក់កប្រឆាំងនឹងពលរដ្ឋបាក់ខពលរដ្ឋបាក់ខប្រឆាំងនឹងពលរដ្ឋបាក់កដោយសារតែនិន្នាការខុសគ្នាម្ដាយជាកូនកូនខឹងម្ដាយរឿងគណៈបកនយោបាយឃើញវីដេអូនោះមានបងអូនត្រីម្នាក់ជាម្ដាយខ្លួនឯងឌៀមតាមជីពូជអំបោខ្លួនឯងខ្លួនឯងកើតចេញពីម៉ែជាម៉ែខ្លួនឯងដោយសារតែរឿងបាក់ដោយសារតែរឿងគាត់ជឿទៅលើបាក់បែកបាក់ហើយទេខ្ញុំអត់យល់តែបងអូនត្រីម្នាក់នឹងយកមកថាជាកូនមែនទេជនរបស់តារៀនមើលពួររស់ខ្ញុំកំពុងពន្យល់ពីឯកភាពជាតិខ្ញុំមិនបានពន្យល់ឯកភាពបកគលឯកភាពម៉ែនិងកូនទេតែខ្ញុំនិយាយអំពីទស្សនវិជ្ជាមួយដែលធ្វើឲ្យគ្រាន់តែកាន់បាក់ខុសគ្នាក៏ជួសគ្នាដែរក្នុងភូមិចុងភូមិដើមភូមិបាក់ខុសគ្នាក៏ជួសគ្នាដែរមន្ត្រីឃុំគ្រាន់តែជាប់បាក់ផ្សេងគ្នាក៏អត់ធ្វើការងារជាមួយគ្នាដែរអត់ឯកភាពទេឯករបស់ជាតិគឺច្បាប់ឯករបស់ជាតិច្បាប់ការពារទឹកដីក៏ច្បាប់ការពារនយោបាយក្នុងក្រៅប្រទេសក៏ច្បាប់ការពារប្រជាសាធារណៈពលរដ្ឋក៏ច្បាប់ឲ្យពលរដ្ឋមន្ត្រីមេដឹកនាំនឹងទាំងនិន្នាការនយោបាយផ្សេងគ្នា
ក៏យល់ច្បាស់នោះហើយឯងត្រឡប់វិញពេលដែលខ្ញុំបញ្យល់ឯងហើយសុភាក៏បានអាននៅក្នុងនីតិក្រមរួមនិយាយអំពីកងសង្ស៊ីហើយខ្ញុំយកពាក្យកងសង្ស៊ី8ទៅជា5កន្លឹះស្ដាប់ឡើងវិញ5កន្លឹះដែលពាក្យកងសង្ស៊ីនេះវាអស្ចារ្យណាស់ខ្មែរមានរូបមន្តឯកភាពជាតិហើយនៅឡើយយើងជាពូជខ្មែរភ្លក់ឬក៏អត់រូបមន្តមានហើយខំប្រឹងជួយស្លគ្នាទៅបានភ្លក់មិនមែនឥឡូវរូបមន្តស្លកកោមានហើយហើយមួយមួយទៅប្រចាំគ្នាអត់ព្រមស្លបានឯភ្លក់ចង់ឲ្យសម្លកកោនឹងវាមានយើងខំប្រឹងដាំបន្លែដែលតាក់ទិនទៅនឹងសម្លកកោយើងចង់ឲ្យតែពលរាជប៉ារីនេះคล้ายទៅជាសំលេងคล้ายទៅជាសកម្មភាពคล้ายទៅជារូបភាពគឺយើងខំប្រឹងនិយាយខំប្រឹងផ្សាយខំប្រឹងរៀនទាំងអស់គ្នាផ្សាយខំប្រឹងធ្វើតាមលទ្ធភាពសមត្ថភាពដែលបងប្អូនមានបងប្អូនដេកអោបខ្លាចមិនបានហូបសម្លកកូយើងទេមិនអាចហូបសម្លឯកភាពជាតិបានទេយើងហូបមិនបានទេយើងបានត្រឹមតែមើលពីចម្ងាយយើងមើលពីចម្ងាយយើងចង់ឲ្យជាតិរស់ចង់ឲ្យជាតិឯកភាពចង់ឲ្យជាតិសាមគ្គីប៉ុន្តែអត់ប្រវល់គ្នាធ្វើឥឡូវពួកខ្ញុំធ្វើហើយ1990ថ្ងៃហើយពួកយើងដើរជិតដល់2000ថ្ងៃហើយក្នុងចំណោម7000ថ្ងៃហើយពួកយើងដឹងថារឿងនេះនឹងអង្រួនបេះដូងខ្មែរពូជខ្មែរឲ្យស្គាល់អ្វីទៅហៅថាអំណាចពលរដ្ឋពួកគេមើងងាយយើងជាពលរដ្ឋប៉ុន្តែពួកយើងមិនត្រូវមើងងាយខ្លួនឯងជាពលរដ្ឋទេគេអាចមើងងាយខ្ញុំអាស្រមោមតែខ្ញុំទុកពុកមាត់គឺជារឿងស្រមោមដែលខ្ញុំចង់បានខ្ញុំគេហៅខ្ញុំអាត្រងោលរឿងគេមើងងាយខ្ញុំអាត្រងោលនោះគឺជារឿងរបស់គេសំខាន់ខ្ញុំស្រឡាញ់អាត្រងោលរបស់ខ្ញុំសំឡេងខ្ញុំក្អេងក្អាងតិចសំឡេងខ្ញុំនិយាយលឺលឺណាស់ហើយសំឡេងខ្ញុំហាក់ដូចជាចេះតែម្នាក់ឯងខ្ញុំមិនបារម្ភថាគេគិតខ្ញុំយ៉ាងម៉េចទេសំខាន់ខ្ញុំបានដឹងថាការនិយាយរបស់ខ្ញុំគឺមិនប្រែប្រួលអ្នកអាចមកបង្អាប់បង្អោនប្រមាថជាស្ដីក៏ខ្ញុំមិនប្រែប្រួលតែអ្នកមកសរសើរអ្នកមកសរសើរថាវូស្រូននិយាយល្អណាស់ក៏ខ្ញុំនៅតែនិយាយធម្មតាមិនមែនឮសូរតែអ្នកទាំងអស់គ្នាសរសើរឲ្យពួកខ្ញុំទៅអឺទេម្ដងទៀតកាលដែលមិនទាន់មានគេស្គាល់ពួកខ្ញុំដេកនៅដីទេដើរទៅខេត្តណាដេកនៅហ្នឹងដេកដីពេលដែលមានទៅផ្ទះបងប្អូនមួយចំនួនគាត់រៀបពូកគាត់រៀបមិនសិនចេះឲ្យក៏ខ្ញុំទុកពូកឲ្យគេខ្ញុំដេកដីខ្ញុំដេកលើរនាបលើកលែងតែជៀសមិនផុតអត់មានកន្លែងដីអត់មានកន្លែងរៀបជួនកាលម្ចាស់ផ្ទះមួយចំនួនគាត់ខ្លាចខ្ញុំឈឺគាត់ខ្លាចពួកយើងឈឺគាត់ខំប្រឹងរៀបកុំបារម្ភពួកខ្ញុំនៅតែរក្សាចំហខ្លួនឯងទោះបីដេកលើពូកក៏ខ្ញុំនៅតែខ្ញុំគិតថាខ្ញុំនៅតែដេកដីដែរគេអាចប្រមាថពួកយើងថាអីគេគេលើកឡើងឲ្យទៅជាថាអីគេទៅជាហង្សហើយមិនព្រមទៅហង្សនៅជាទីអញ្ចឹងអើបើយើងជាទីហើយយើងទៅជាហង្សមិនបបភ្លឺពួកខ្ញុំជាពលរដ្ឋអ្នកឲ្យលុយយើងមកលានដុល្លារដើម្បីឈប់និយាយអ្នកឲ្យលុយយើងមកបើកគណៈបកនយោបាយដើម្បីឲ្យយើងទៅចូលរួមធ្វើឲ្យកិច្ចព្រមព្រៀងប៉ារីអនុវត្តតាមយ៉ាបៈខ្ញុំទៅទេបាក់ណាចង់យកកិច្ចព្រមព្រៀងប៉ារីទៅហើយត្រូវការការបង្រៀនពួកខ្ញុំពួកយើងបង្រៀនមិនបាច់ហៅពួកខ្ញុំទៅទេពួកខ្ញុំបង្រៀនបានពួកយើងទៅទេសុភានិយាយអំពីដំណើររបស់ពួកយើងទៅប្រាសាទព្រះវិហារមួយហើយនឹងពួកយើងនៅវគ្គបណ្ដុះបណ្ដាលនៅខេត្តមួយចំនួនបងប្អូនជនរួមភាសាពួកយើងបានរៀបចំវគ្គទៅរៀននៅប្រាសាទព្រះវិហារពីយប់3ថ្ងៃគឺថ្ងៃ4ថ្ងៃ5ថ្ងៃ6ខ្ញុំសូមបញ្ជាក់ថាពួកយើងបានបិទការចុះឈ្មោះរបស់បងប្អូនជនរួមភាសាហើយពូឡានដែលពួកយើងបានរៀបចំទាំងពីរមួយគឺចេញដំណើរភ្នំពេញទៅខាងព្រះវិហារមួយទៀតគឺចេញពីបាត់ដំបងបន្ទាយមានជ័យបាត់ដំបងឡើងទៅព្រះវិហារពួកយើងបានរៀបចំពេញអស់ហើយអញ្ចឹងគោបំណងនៃការ
ដែលរៀបចំដំណើរទស្សនកិច្ចមួយនេះគឺពួកយើងចង់ទៅឆ្វេងយល់អំពីរបៀបនៃការដឹកនាំរបស់ខ្មែរឆ្វេងយល់អំពីទងអង្គការសហប្រជាជាតិនៅលើប្រាសាទព្រះវិហារតើតើហេតុអីបានជាគាត់តែមានទងអង្គការសហប្រជាជាតិដោតនៅទីនោះឬក៏គ្មានទងដោតក៏ដោយប៉ុន្តែហេតុអ្វីបានជាយើងអាចការពារប្រាសាទព្រះវិហារបានដោយសេចក្តីថ្លៃថ្នូរដោយមូលហេតុអ្វីពួកយើងនឹងឆ្វេងយល់ហើយពួកយើងអាចប្រឆាំងជាមួយនឹងកងទ័ពរាប់លានរបស់សៀមផងប្រទេសមួយដែលមានសេដ្ឋកិច្ចខ្លាំងមានពលរដ្ឋច្រើនលើសលប់ពីយើងដែលយើងនៅតែអាចការពារនៅភោគទ្រព្យវប្បធម៌របស់ខ្លួនឯងបានការពារនៅបរណភាពទឹកដីរបស់ខ្លួនឯងបានអញ្ចឹងពួកយើងទៅឆ្វេងយល់ដូច្នេះពួកយើងក៏បានរៀបចំថាការទៅនឹងគឺមានជាកញ្ចប់តែបងប្អូនអាចទៅយកបានព្រោះដើម្បីងាយក្នុងការគ្រប់គ្រងមាន25ដុល្លារ30 35ដុល្លារហើយខ្ញុំបញ្ជាក់មួយដែរបងប្អូនណាដែលមិនបាត់អញ្ជើញទៅទេប៉ុន្តែចង់ចូលរួមជាចំណែកពីព្រោះពួកយើងគឺធ្វើការវិភាគទានទៅដល់មន្ទីរពេទ្យកុមារអង្គរតាមរយៈកញ្ចប់30ដុល្លារដែលយើងដក5ដុល្លារគឺវិភាគទានទៅមន្ទីរពេទ្យកុមារអង្គរ35ដុល្លារគឺមានន័យថា5ដុល្លារវិភាគទានទៅមន្ទីរពេទ្យកុមារអង្គរ5ដុល្លារទៀតគឺប្រសង់ហើយនឹងយោធានៅលើប្រាសាទព្រះវិហារចឹងបងប្អូនអាចចង់ចូលរួមជាចំណែកនេះទោះបីបងប្អូនមិនទៅក៏ដោយអាចចូលរួមបានតាមរយៈលេខទូរស័ព្ទដែលពួកយើងមាន Telegram ដែរហើយលេខទូរស័ព្ទហ្នឹងបងប្អូនសញ្ញោមក2ដងជាសញ្ញាខ្ញុំដឹងថាបងប្អូនចង់ជជែកជាមួយក៏បានលេខទូរស័ព្ទ098 085 086កន្ទុយ23 1091ប្រព័ន្ធ smartphone គឺថែមតែលេខ8គឺ097លេខ8 23 1091ចាំថាកន្ទុយលេខទូរស័ព្ទរបស់ពួកខ្ញុំគឺយកថ្ងៃ23តុលា91ហ្នឹងឯងគឺលេខទូរស័ព្ទហ្នឹងចាមួយទៀតជាវគ្គបណ្ដុះបណ្ដាលដែលពួកយើងរៀបចំនៅក្នុងខែ2ហ្នឹងខែកុម្ភៈហ្នឹងពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាលចំនួន2ទី1គឺរៀបចំនៅខាងត្បូងឃ្មុំថ្ងៃ10/11កុម្ភៈ2023បងប្អូនអ្នកត្បូងឃ្មុំបងប្អូនណាដែលចង់ចូលរួមសូមទំនាក់ទំនងតាមលេខបាញ់មិញនេះព្រោះកាលពីមុនពួកយើងយកថ្ងៃផ្សេងគឺមានអ្នកត្បូងឃ្មុំតាក់ទងមកដែរសូមបងប្អូនជួយបញ្ជាក់តាក់ទងមកវិញផងទី2គឺវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងពួកយើងធ្វើនៅខាងព្រៃវែងស្វាយអន្ទោគឺថ្ងៃ13ថ្ងៃ14ខែកុម្ភៈឆ្នាំ2023មានន័យថាពួកខ្ញុំចេញពីត្បូងឃ្មុំមកចូលខាងព្រៃវែងគំនិតនេះគឺរឿងកិច្ចព្រមព្រៀងតែបងប្អូនអាចជជែកជាមួយនឹងពួកយើងបានដែរគឺរឿងភូមិឃុំពាណិជ្ជកម្មជាដើមហើយអ្នកដែលត្រូវការឯកសារអាចទាក់ទងតាមលេខដែលខ្ញុំបានជូនចំនួន4ខ្សែនឹងផងដែរដូចគ្នានៅភូមិឃុំពាណិជ្ជកម្មចាភូមិឃុំពាណិជ្ជកម្មក៏អាចទេមកលេខនឹងបានដែររឿងវគ្គបណ្ដុះបណ្ដាលក៏ដោយការផ្សាយបង្គំលាជំរាបសួរ